បាទស្វាគមន៍មកកាន់កម្មវិធីសិក្សា App Hong Sui បែបវិទ្យាសាស្ត្រវគ្គ2អញ្ចឹង DT មេះបូកឬក៏មេះយ៉ាងបើសិនជាក្នុងតារាងរស័យមានភ្លើងបូកឬក៏មានម៉ាសាញ់មានន័យថាគាត់មានតារាសាស្ត្រឈ្មោះឈីសាឬក៏ឈីសួរអញ្ចឹងនៅក្នុងតារាងរស័យរបស់គាត់ខាងលើនេះមានតែឈើបូកទាំងអស់អត់មានភ្លើងបូកទេខាងក្រោមនេះក៏មិនមានម៉ាសាញ់ដែរអញ្ចឹងមានន័យថាគាត់មិនមានឈីសួរទេអញ្ចឹងគាត់មិនមែនជាមនុស្សដែលកាចទេជាមនុស្សដែលស្លូតតែមនុស្សស្លូតទឹកមាត់អត់សូវប្រៃទេមែនទេតើតែមនុស្សកាចប៉ុន្តែមានខេះខ្លះមនុស្សស្លូតទឹកមាត់ប្រៃវិញមូលហេតុគឺកន្លែងនេះអ្នកខ្លះគាត់អត់មានឈីកសាទេគាត់អត់កាចទេតែគាត់មានជើងគាន់ជើងគាន់ក៏ជាតារាសាអំណាចដែរហើយបើសិនជាជើងគាន់ឲ្យលៀបទៀតមានន័យថាអ្នកហ្នឹងរបៀបថាឧទាហរណ៍គាត់មានឋានៈក្រោមផងគាត់ក៏មានបុគ្គលិកផងគាត់ពេលដែលគាត់អប់រំពេលដែលគាត់បង្កប់បញ្ជាឋានៈក្រោមគាត់ប្រើអំណាចបែបសុភាពបែបថ្លៃថ្នូរប៉ុន្តែកូនចៅស្ដាប់បង្គាប់គាត់គាត់អត់ចាំបាច់ការទេនឹងគឺអ្នកដែលមានជើងគាន់នេះហើយក្នុងអេបក៏ដាក់ថាមានផ្កាយជើងគាន់ឲ្យលៀបអញ្ចឹងចង់នឹងថារិស័យនេះមានចង្កន់ឲ្យលៀបឬក៏ឲ្យទុះសំពិនិតទាំងអស់គ្នាអញ្ចឹងបើនៅក្នុងតារាងរិស័យនេះមានភ្លើងដកឬក៏មុំមីមានន័យថាគាត់មានចង្កន់នៅក្នុងតួរិស័យខាងលើមិនមានភ្លើងដកទេមុំមីក៏មិនមានដែរអញ្ចឹងរិស័យនេះឈីសាក៏មិនមានចង្កន់ក៏មិនមានអូខេអញ្ចឹងសម្រាប់រិស័យអ្នកដែលមាន DT មេះយ៉ាងឬក៏មេះបូកនៅពេលដែលក្នុងតារាងរិស័យទាំង8តួផុសគាត់នៅក្នុងតារាងរិស័យខាងលើមានដីបូកតារាងរិស័យខាងក្រោមមានដីរងក៏បានដីចោក៏បានឬក៏ដីចោដីរងមករួមគ្នាទាំងពីរក៏បានដែរមានន័យថាក្នុងតារាងរិស័យរបស់គាត់មានភៀនអ៊ីងភៀនអ៊ីងនឹងគឺជាតារាសាស្ត្រសម្ដៅទៅលើញៀនទី6អញ្ចឹងបើយើងពិនិត្យពិច័យទៅលើតារាងរិស័យរបស់គាត់សម្រាប់តារាងរិស័យខាងលើមានសត្វតែឈើបូកមិនមែនជាដីបូកអញ្ចឹងមានន័យថាតារាងរិស័យខាងលើពុំមានតារាសាស្ត្រភៀនអ៊ីងទេតារាងរិស័យខាងក្រោមឃើញថាមានដីរោងនៅតួថ្ងៃរិស័យខាងក្រោមដីចោនៅតួខែនិងតួឆ្នាំអញ្ចឹងរិស័យនេះមានភៀនអ៊ីងចំនួន3តួភៀនអ៊ីងចំនួន3តួនេះឃើញថាភៀនអ៊ីងមានសញ្ញាខ្វែងទៀតអញ្ចឹងមានន័យថាភៀនអ៊ីងឲ្យតោះប៉ុន្តែសម្រាប់អ្នកដែលមានរិស័យភៀនអ៊ីងអាចនិយាយបានទៀតហៅថាជាធាតសតិបញ្ញាជាធាតនៃការសិក្សាអញ្ចឹងមានន័យថារិស័យនេះទោះបីជាភៀនអ៊ីងចេញសញ្ញាខ្វែងក៏ដោយក៏គាត់មានចំណូលចិត្តក្នុងការរៀនចំណេះដឹងថ្មីៗក៏គាត់មានសមត្ថភាពក្នុងការចាប់យកចំណេះដឹងថ្មីៗបានដូចគ្នាដែរប៉ុន្តែនៅពេលដែលមានភៀនអ៊ីងមានសញ្ញាខ្វែងបែបនេះមានន័យថាការត្រងត្រាប់ការរៀនចំណេះដឹងថ្មីៗរបស់គាត់គឺគាត់អាចចងចាំបានតែក្នុងរយៈពេលខ្លីអត់អាចមានសមត្ថភាពក្នុងការចងចាំរយៈពេលវែងបានទេអូខេហើយមួយទៀតអ្នកដែលមានភៀនអ៊ីងនៅក្នុងតួរិស័យច្រើនអានេះគឺចំណុចពិសេសទៀតហើយអញ្ចឹងរៀងរាល់ចំណុចពិសេសទៅតាមមេរៀននីមួយៗខ្ញុំតែងតែបញ្ចូលនៅចំណុចល្អៗបញ្ចូលនៅរូបមន្តសំខាន់ដើម្បីចែកជាចំណេះដឹងដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងនៅត្រង់កន្លែងនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយកបិចដើម្បីធ្វើការកត់ចំណាំចំណុចពិសេសនេះអញ្ចឹងសម្រាប់រិស័យដែលរឹងមាំមានភៀនអ៊ីងចាប់ពី3តួឡើងទៅ
សម្រាប់ឫស្សីរឹងមាំមានភីងអ៊ីងដែលចាប់ពី3តួឡើងទៅហើយភីងអ៊ីងហ្នឹងមានសញ្ញាខ្វែងអញ្ចឹងមានន័យថាឫស្សីហ្នឹងពេលគាត់ចង់ធ្វើអីមួយមនុស្សជុំវិញខ្លួនតែងតែបង្ខាំងគាត់តែងតែរារាំងគាត់មានន័យថាគាត់មិនសូវមានសេរីភាពពេញលេញនៅក្នុងការធ្វើអ្វីមួយហើយឫស្សីនេះមិនមានធាតុទឹកទៀតធាតុទឹកគឺជាធាតុបញ្ចេញសកម្មភាពរបស់DT មេះបូកឬក៏អាចយើងនិយាយបានថាធាតុទឹកគឺជាធាតុកូនរបស់ធាតុមេះអញ្ចឹងធាតុកូនគឺជាធាតុដែលថៃថេកម្លាំងមេះជាធាតុដែលឲ្យមេះហ្នឹងដែលជាម្ចាស់រាសីហ្នឹងបញ្ចេញសកម្មភាពអញ្ចឹងរាសីនេះមិនហ៊ានបញ្ចេញសកម្មភាពមិនហ៊ានធ្វើអ្វីមួយទេបានតែគិតប៉ុន្តែឲ្យចេញជាសកម្មភាពជាក់ស្ដែងឲ្យទៅ practice ជាក់ស្ដែងមិនមានទេហើយមនុស្សជុំវិញខ្លួនបើសិនជាគាត់ចង់ធ្វើអីមួយទៅប្រាប់មនុស្សដែលជុំវិញខ្លួនគាត់ភាកច្រើនគឺមានតែគេរារាំងមានតែគេនិយាយបំបាក់ទឹកចិត្តរបស់គាត់ដោយសារតែមនុស្សជុំវិញខ្លួនគាត់ជាពិសេសគឺសាច់ញាតិចាស់ទុំភេទស្រីឪពុកអធិស្រ័យម្ដាយបងប្អូនស្រីឬក៏គូសកលរបស់គាត់សុទ្ធតែជាភៀនអ៊ីងអញ្ចឹងបើមានការងារអីមួយចង់ចេញធ្វើអីមួយទៅប្រាប់តួខាងក្រោមនេះគឺមានន័យថាពួកគាត់តែងតែរារាំងតែងតែមិនអោយគាត់បញ្ចេញសកម្មភាពអញ្ចឹងរាសីនេះមានសម្ពាធរៀងច្រើនបន្តិចពាក់ព័ន្ធជាមួយនឹងដៃគូជីវិតរបស់គាត់ពាក់ព័ន្ធជាមួយនឹងម៉ាក់របស់គាត់ពាក់ព័ន្ធជាមួយបងប្អូនឬក៏យាយឬក៏ថ្នាក់លើរបស់គាត់ដែលជាមនុស្សភេទស្រីអូខេឌីធីមាសបូកដដែលបើសិននៅក្នុងតារាងរាសីខាងលើមានដីដកឬក៏ក្នុងតារាងរាសីខាងក្រោមមានដីឆ្លូវក៏បានដីមមេក៏បានមានន័យថាតារាងរាសីនឹងមានតារាសាស្ត្រចឹងអ៊ីនចឹងអ៊ីនគឺជាតារាសាស្ត្រពាក់ព័ន្ធជាមួយនឹងការសិក្សាដូចគ្នាដែរអញ្ចឹងនៅក្នុងតារាងរាសីខាងលើនេះឃើញថាមានតែឈើបូកមិនមានដីដកទេអញ្ចឹងខាងលើនេះមិនមានតារាសាស្ត្រចឹងអ៊ីនទេសម្រាប់តារាងរាសីខាងក្រោមដីឆ្លូវក៏មិនមានដីមមេក៏មិនមានអញ្ចឹងរាសីនេះមិនមានតារាសាស្ត្រចឹងអ៊ីនទេចឹងអ៊ីនគឺជាតារាសាស្ត្រកកើតចម្បងឬក៏យើងអាចនិយាយបានថាតារាសាស្ត្រម្ដាយបង្កើតរីឯភីនអ៊ីនតារាសាស្ត្រកកើតរោងឬក៏យើងអាចនិយាយបានថាតារាសាស្ត្រម្ដាយចិញ្ចឹមអញ្ចឹងរាសីនេះមិនមានម្ដាយបង្កើតនៅក្នុងទូរាសីគាត់ទេមានតែម្ដាយចិញ្ចឹមអញ្ចឹងបានខេះខ្លះគាត់រស់នៅជាមួយយាយគាត់រស់នៅជាមួយមីងគាត់រស់នៅជាមួយម៉ែដោះគាត់រស់នៅជាមួយអ៊ំស្រីផោះគាត់ម៉ាក់ផោះគាត់ទូបីពេលខ្លះនៅផ្ទះជាមួយគ្នាប៉ុន្តែការចាយពេលវេលាជាមួយកូនគឺមានតិចមែនតែននឹងគឺជា case study បែបនេះមានន័យថារិស័យនេះភាគច្រើនគឺនៅជាមួយម្ដាយចិញ្ចឹមអូខេ DT មេះបូកបើសិនជាក្នុងតារាងរិស័យមានមេះបូកឬក៏ខាងលើមានមេះបូករិស័យខាងក្រោមមានវោកមានន័យថាគាត់មានតារាសាស្ត្រ2ជានគឺតារាសាស្ត្រមិត្តចិត្តមួយថ្លាមួយអញ្ចឹងខាងលើនេះឃើញថាមិនមានមេះបូកទេ DT នេះយើងអត់គិតទេណាមេះបូកនេះយើងអត់គិតទេយើងគិតតែ3តួខែខាងលើឆ្នាំខាងលើនិងម៉ោងខាងលើអញ្ចឹងឃើញថាមានឈើបូកទាំងអស់មិនមានមេះបូកទេខាងក្រោមមានវោកនៅក្នុងតួម៉ោងតួម៉ោងរិស័យខាងក្រោមចង់ឲ្យបងប្អូនយកបិចណូតទុកបន្តិចតួម៉ោងរិស័យខាងក្រោមគឺសំដៅទៅលើបរិវារឬក៏បុគ្គលិកភេទស្រីឬក៏កូនស្រីអញ្ចឹងរិស័យនេះជារិស័យភេទប្រុសរិស័យនេះបើសិនជាមានកូនស្រីមានន័យថាកូនស្រីដែលមានអត្តចរិតដូចគាត់គាត់ជាមនុស្សភេទប្រុសអញ្ចឹងគាត់ជាឪពុកដែលលើគេនិយាយថាកូននៅតែជាមួយម្ដាយសោះហេតុអីបានអត្តចរិតដូចឪពុកឬក៏ត
ោះបីនៅជាមួយឪពុកម្ដាយប៉ុន្តែកូននឹងគឺកាត់តារោឪពុកហ្សែនកាត់តារោឪពុកអញ្ចឹងនេះគឺជាខេសបែបហ្នឹងអញ្ចឹងរាសីនេះពេលមានកូនស្រីកូនស្រីអត្តចរិតដូចឪពុកហើយកូនស្រីណាឪពុកប្រុសឯងគេមានខេសខ្លះគាត់ឆ្ងល់ថាកូនស្រីឪពុកប្រុសហេតុអីបានអត្តចរិតអីស្រដៀងគ្នាជាមួយនឹងឪពុកហើយកូនស្រីហ្នឹងគឺពេលធ្វើអីមួយគឺធ្វើត្រាប់តាមឪពុកអញ្ចឹងបើសិនជាកូនស្រីហ្នឹងនៅជាមួយឪពុកចាយពេលវេលា24ម៉ោងនៅជាមួយឪពុកបានច្រើនជាងម្ដាយទៀតមានន័យថាកូនស្រីហ្នឹងហើយនឹងឪពុកមិនខុសអីពីគ្នាទេមិនថាទាំងចំណងចំណូលចិត្តមិនថាទាំងការគិតមិនថាទាំងការស្លៀកពាក់អញ្ចឹងមានន័យថាគាត់ត្រង់តាប់តាមឪពុកហ្នឹងបានច្រើនជាងគេហ្នឹងគឺជាខែបែបហ្នឹងប៉ុន្តែឃើញថាពីជានេះមានសញ្ញាខ្វែងមានន័យថាកូនស្រីនេះឲ្យទោសគាត់កូនស្រីនឹងឲ្យទោសបែបម៉េចគាត់នឹងខាតបង់លុយកាក់ចំពោះកូនស្រីកាត់ចំពោះកូនស្រីអញ្ចឹងពេលដែលកូនស្រីគាត់ចម្រើនវ័យធំឡើងកូនស្រីគាត់ពឹងពាក់ផោះកក់មានន័យថាកូនស្រីហ្នឹងឯងជាអ្នកដែលមកពឹងពាក់គាត់ហើយការពឹងពាក់ហ្នឹងគឺឧទាហរណ៍ថាកូនស្រីចង់បាក់ចំនួនណាមួយអញ្ចឹងកូនស្រីខ្ចីលុយ 100,000 ពេលដែលឪពុកឲ្យហើយមិនងាយនឹងបានមកវិញទេដោយសារតែធៀបហ្នឹងគឺធៀបដែរឲ្យទោសខ្វែងហើយមកនឹងគឺមកបែបស្និទ្ធស្នាលមកបែបសុភាពមិនមានឆន្ទៈណាមួយធ្វើឲ្យឪពុកនឹងសង្ស័យថាបោកគាត់ទេមិនមែនទេគឺមកនឹងមកបែបសុភាពមកបែបបញ្យលហេតុផលច្បាស់លាស់ថាគាត់ចង់ធ្វើនេះធ្វើនេះអញ្ចឹងឪពុកនឹងជួយជួយដោយទាំងចិត្តទៀតប៉ុន្តែការជួយនឹងមិនបានផលតបស្នងមកវិញទេដោយសារតែកូនស្រីនេះមានសញ្ញាខ្វែងអូខេប៉ុន្តែអ្វីគ្រប់យ៉ាងទាំងអស់សុទ្ធតែមានវិធីកែប្រែអញ្ចឹងមានន័យថារិស័យនេះបើប្រៀបធៀបមួយកូនស្រីនិងកូនប្រុសខាងលើគឺកូនប្រុសកូនប្រុសមានខ្វែងអត់មានផ្កាយកូនប្រុសជាធាតុឈើបូកឈើជាធាតុភៀនឆៃក្នុងនេះគេដាក់ភៀនឆៃជាធាតុលៀបធំអញ្ចឹងមានន័យថារិស័យនេះបានលុយធំពីកូនប្រុសហើយលុយនឹងយកឲ្យកូនស្រីរិស័យនេះមានកូនប្រុសជួយរលុយឲ្យឬក៏កូនប្រុសពេលដែលកូនប្រុសធ្វើអ្វីមួយជោគជ័យលុយទាំងអស់គឺបានមកឪពុកនេះហើយឪពុកនឹងយកទៅឲ្យកូនស្រីអូខេអញ្ចឹងតទៅទៀត DT មាសបូកបើសិនជានៅក្នុងតារាងរិស័យមានមាសដកឬក៏រកាមានន័យថាគាត់មានតារាសាស្ត្រជាឆៃឬក៏តារាសាស្ត្រដណ្ដើមលៀបឬអាចនិយាយបានម្យ៉ាងទៀតហៅថាតារាសាស្ត្រគៀបឆៃអញ្ចឹងនៅក្នុងនេះតារាងរិស័យខាងលើមិនមានមាសដកទេខាងក្រោមក៏មិនមានរកាដែរអញ្ចឹងសម្រាប់អ្នកដែលមាន DT រឹងមាំរិស័យនេះ DT រឹងមាំចង់ឲ្យបងប្អូននោះទុកបន្តិចសម្រាប់អ្នកដែលមាន DT រឹងមាំពេលដែលតារាសាស្ត្រជាឆៃមកប្រយ័ត្នមានគេបោកប្រាស់រិស័យដែលមានគេបោកប្រាស់អញ្ចឹងក្នុងមួយឆាកជីវិតគាត់នេះក្នុងតារាងរិស័យមិនមានជាឆៃត្រប់ចាស់ទុកថាជាសំណាងមួយបើសិនជាមានជាឆៃនៅក្នុងតួណាមួយមានន័យថាមួយជីវិតគាត់ងាយនឹងត្រូវបានគេបោកប្រាស់បោកប្រាស់ជាថវិកាបោកប្រាស់ជាទឹកចិត្តប៉ុន្តែក្នុងតារាងរិស័យគាត់នេះមិនមានទេប៉ុន្តែដូចបានជម្រាបអញ្ចឹងទោះបីតារាងរិស័យមិនមានក៏យើងត្រូវពិនិត្យទៅលើវ័យចរបើ10ឆ្នាំណាមកមានជាឆៃមក10ឆ្នាំហ្នឹងអាចនឹងងាយនឹងត្រូវបានគេបោកប្រាស់មិនថាទាំងទឹកចិត្តមិនថាទាំងទឹកប្រាក់អញ្ចឹងអ្នកដែលមាន DT រឹងមាំធៀបដែលធ្វើឲ្យគេបោកប្រាស់គាត់បានគឺជាឆៃពេលដែលជាឆៃមកប្រយ័ត្នតែមែនទេណាប៉ុន្តែគ្រប់យ៉ាងមានវិធីកែពុំជាបញ្ហា
DT មេះបូកបើសិនជាក្នុងតារាងវិស័យមានទឹកបូកឬក៏កលមានន័យថាគាត់មានតារាសាស្ត្រ season ឬក៏ជាក់ស៊ីងអញ្ចឹងនៅក្នុងតារាងវិស័យនេះខាងលើមិនមានទឹកបូកទេខាងក្រោមក៏មិនមានកលដែរអញ្ចឹងមិនមាន season ទេ DT មេះបូកនៅក្នុងតារាងវិស័យមានទឹកដកឬក៏ជូតមានសាំងគួនឬក៏ស៊ីគួរក្នុងនេះខាងលើមិនមានទឹកដកទេខាងក្រោមក៏មិនមានជូតដែរកន្លែងនេះចង់ឲ្យបងប្អូនដូចបន្តិចមានចំណុចពិសេសអ្នកដែលមាន DT មេះបូកឧបនិស្ស័យរបស់គាត់ជាមនុស្សដែរចូលចិត្តគិតច្រើនជាមនុស្សដែរងាយនឹងមានងាយនឹងទទួលរឿងស្មុគស្មាញពីព្រោះអ្នកដែលគិតច្រើនការគិតរបស់គាត់គឺឥតដែនកំណត់អញ្ចឹងអ្នកដែលមាន DT មេះបូកគាត់ចូលចិត្តគិតច្រើនណាហើយមេះបូកគាត់នេះមានដី3តួមកជួយទៀតដោយសារដីជាធាតុម្ដាយរបស់មេះតាមវគ្គសិក្សាមុនណាអញ្ចឹងដីនេះជួយកកើតមេះឲ្យកាន់តែខ្លាំងទៀតអញ្ចឹងមានន័យថាការគិតផលគាត់ឥតឈប់ឈរហើយគាត់មិនមានធាតុកូនហ្នឹងគឺធាតុអីគេធាតុទឹកអត់មានទេធាតុថៃទេធាតុកូនជាពាក្យតែមួយទេអញ្ចឹងពាក្យធាតុហ្នឹងគឺគាត់មិនមានក្នុងតារាងរាសីទេលក្ខណៈពិសេសរបស់ធាតុថៃទេឬក៏ធាតុកូនហ្នឹងគឺអាចជួយឲ្យការគិតផលគាត់មានភាព relax មានន័យថាការគិតផលគាត់នឹងត្រូវបានកាត់បន្ថយគិតអ្វីដែលល្អវិជ្ជមានមកវិញអញ្ចឹងរាសីនេះមិនមានធាតុទឹកដែលជួយបន្ថយកម្លាំងនៃការគិតគាត់ទេអញ្ចឹងពេលដែលគាត់គិតហើយគឺ stress មិនមានវិធីណាមួយធ្វើឲ្យគាត់បាត់ stress បានឡើយរាសីនេះពីព្រោះ DT មេះបុកចូលចិត្តគិតស្រាប់បាត់ទៅហើយមានដីមកជួយបន្ថែមឲ្យមេះនឹងកាន់តែរឹងមាំទៀតហើយមិនមានធាតុកូនមិនមានធាតុទឹកទៅជួយថៃថេកម្លាំងមេះនឹងចេញទៅជួយបន្ថយកម្លាំងមេះនឹងចេញឯងអញ្ចឹងដូចនេះងាយនឹងរង anxiety ការស្មុគស្មាញការ stress ការបាក់ទឹកចិត្តងាយនឹងបាក់ទឹកចិត្តបើសិនជាមជ្ឈដ្ឋានជំនួយខ្លួនគាត់នេះមជ្ឈដ្ឋានជំនួយខ្លួនគាត់ដែលធ្វើគាត់ stress ច្រើនមានអ្នកគេខ្លះតួឆ្នាំនៃខាងក្រោមថ្នាក់លើភេទស្រីតួខែខាងក្រោមម្ដាយឬបងប្អូនស្រីតួថ្ងៃខាងក្រោមភរិយាគាត់អញ្ចឹងមានន័យថាឲ្យតែភេទស្រីអ្នកដែលគាត់រាប់អានភេទស្រីគឺតែងតែបង្ករឿងស្មុគស្មាញឲ្យគាត់ហើយពេលដែលគាត់ stress បើចង់ទៅប្រឹក្សាយោបល់ពីអ្នកដែលគាត់រាប់អានភេទស្រីហ្នឹងមិនថាចន្លោះអាយុប៉ុន្មានទេតែងតែធ្វើឲ្យការ stress ហ្នឹង stress លើដើមមិនអាចជួយបញ្ចេញបានទេអូខេអញ្ចឹងនិស្ស័យនេះវិធីកែតិចនិចតន្ទីគេប៉ុន្តែពេលដែលប្រើមានប្រសិទ្ធភាពខ្លាំងមែនទែនណែនាំឲ្យគាត់ប្រើធាតុទឹកពេញមួយជីវិតប្រើប្រាស់ពណ៌ធាតុទឹកឲ្យបានកាន់តែច្រើនមិនថាទាំងសម្លៀកបំពាក់មិនថាទាំងយានយន្តទាំងរបបប្រើប្រាស់ផ្សេងផ្សេងហើយជាពិសេសគឺបន្ទប់គេងរបស់គាត់រួមគិតទាំង wallpaper នៅជុំវិញបន្ទប់គេរួមទាំងកម្រាលពូកភួយអញ្ចឹងការប្រើប្រាស់ពណ៌ធាតុទឹកឲ្យបានកាន់តែច្រើននឹងធ្វើឲ្យការគិតរបស់គាត់មានអារម្មណ៍ថា relax ជាងមុនមានភាពស្រស់ស្រាយជាងមុនបន្តការគិតបែបជ្រះស្រឡះជាងមុនហើយជាពិសេសបើសិនជាក្នុង app My Destiny វាស្នាខ្ញុំផ្ញើក៏ទុនលៀបធាតុទឹកទៀតគាត់ធ្វើក៏ទុនលៀបធាតុទឹកគឺហេងខ្លាំងមែនទែនពីព្រោះពេលដែលធ្វើហើយធ្វើឲ្យការគិតផកគាត់ធ្វើឲ្យរឿងស្មុគស្មាញបញ្ហាការចាក់ stress ទាំងអំបានមកហ្នឹងគឺទៅទាំងអស់ពីព្រោះការគូក៏ទុនលៀបមានប្រសិទ្ធភាពខ្លាំងមែនទែនហើយជាពិសេសរិស្សីរឿងមកបែបនេះចាំបាច់បំផុតគឺត្រូវការធាតុទឹកអញ្ចឹងណែនាំប្រើប្រាស់ពណ៌ធាតុទឹកឲ្យបានកាន់តែច្រើនហើយបើសិនជាធ្វើការលម្អិតរិស័យជាមួយចិនសាយជំនាញនៅក្រុមហ៊ុន Master Nali Hong Soi ទៀតចិនសាយគាត់នឹងធ្វើការណែនាំធ្វើការកែបន្ថែមគួរប្រើបន្តោងរូបអ្វីគួររៀបចំបន្ទប់គេងបែបណា
ទៅតាមសភៅហុងស៊ុយឆ្នាំ2023ឬក៏24ដែលចេញតាមឆ្នាំហ្នឹងដើម្បីទាញយកអត្ថប្រយោជន៍នៃការកែរិស័យហ្នឹងឲ្យបានកាន់តែច្រើនអញ្ចឹងមានន័យថាការដែលដឹងថ្ងៃខែឆ្នាំកំណត់តែមួយមុខមិនទាន់គ្រប់គ្រាន់ទេប៉ុន្តែការដែលវាថ្ងៃខែឆ្នាំកំណត់ចូលទៅក្នុង app My Destiny Vesna ខ្ញុំហើយធ្វើការកែប្រែទៅតាមការណែនាំរបស់ app នឹងទៅធ្វើឲ្យជីវិតរបស់យើងមានភាពប្រសើរឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំលើកទឹកចិត្តឲ្យចូលរួមប្រើ app My Destiny ដើម្បីធ្វើការទស្សន៍ទាយរាសីប្រចាំថ្ងៃហើយធ្វើការដកពិសោធន៍ទាំងអស់គ្នាថាតើក្បួនប៉ាជឺនេះពិតជាមានអត្ថប្រយោជន៍ពិតជាទស្សន៍ទាយបានត្រឹមត្រូវបានដែរឬក៏យ៉ាងណាអញ្ចឹងចូលរួមប្រើទាំងអស់គ្នាហើយសម្រាប់រាសីនេះទៀតសោតបើសិនជានៅក្នុងតារាងរាសីហ្នឹងឃើញថាមានឈើបោកឬក៏ខាលមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាភៀនឆៃអញ្ចឹងនៅក្នុងតារាងរាសីនេះខាងលើមានឈើបោកចំនួន3តួខាងក្រោមមិនមានខាលទេអញ្ចឹងមានន័យថាភៀនឆៃគាត់មាន3តួភៀនឆៃនៅត្រង់កន្លែងនេះសម្រាប់រាសីមនុស្សប្រុសរាសីនេះមនុស្សប្រុសចំណុចពិសេសរាសីមនុស្សប្រុសភៀនឆៃគឺសម្ដៅឲ្យលើសម្ដៅទៅលើស្រីស្នេហ៍ឬសម្ដៅទៅលើភរិយាចុងរាសីនេះឥឡូវសូមបន្តកន្លែងនេះបន្តិចដើម្បីផ្សារភ្ជាប់ជាមួយគ្នាឌីធីមេបោកបើសិនជាមានឈើដកឬថោះគេហៅថាចឹងឆៃអញ្ចឹងខាងលើមិនមានឈើដកទេថោះក៏មិនមានដែរអញ្ចឹងចង់ឲ្យបងប្អូនណូតបន្តិចសម្រាប់រាសីមនុស្សប្រុសភៀនឆៃគឺស្រីស្នេហ៍ឬក៏ភរិយាចុងចឹងឆៃឈើដកឬក៏ថោះនេះសម្រាប់អ្នកឌីធីមេបោកនេះសម្ដៅទៅលើភរិយាដើមឬក៏ប្រពន្ធដែលយើងយកមកធ្វើជាគូជីវិតអញ្ចឹងរាសីនេះមិនមានធាតុភរិយាទេមានតែធាតុស្រីស្នេហ៍អញ្ចឹងអ្នកដែលបានគាត់តលតែអ្នកហ្នឹងតែងខ្លួនឲ្យបានស្អាតពីព្រោះភៀនឆៃរាសីនេះស្រឡាញ់តែភៀនឆៃទេអ្នកដែលគាត់ចង់យកមកធ្វើជាភរិយាតើតើអ្នកហ្នឹងមានឧបនិស្ស័យដូចភៀនឆៃភៀនឆៃហ្នឹងយ៉ាងម៉េចភៀនឆៃហ្នឹងមានណាស្អាតសិចស៊ីហើយបែបរបៀបថាយើងដឹងឯណោះស្រីស្នេហ៍តែងតែធ្វើខ្លួនឯងឲ្យស្អាតឲ្យសិចស៊ីមានភាពតេទៀងល្អជាងភរិយាត្រូវហ៎អញ្ចឹងរាសីនេះបើអ្នកណាគេបានគាត់ធ្វើជាស្វាមីតើតើតែងខ្លួនឲ្យដូចភៀនឆៃប៉ុន្តែដូចមានបងបងមួយចំនួនគាត់គិតថាពេលដែលបានស្វាមីហើយពេលដែលមានបុត្រហើយមិនចាំបាច់តែងខ្លួនទេដោយសារមិនជាបញ្ហាទេប៉ុន្តែសម្រាប់រាសីនេះផ្ទាល់បើមិនតែងខ្លួនស្វាមីមិនចាប់អារម្មណ៍ទេដោយសារតែស្វាមីមានតែភៀនឆៃទេគាត់ចាប់អារម្មណ៍តែភៀនឆៃទេចាប់អារម្មណ៍តែអ្នកស្អាតស្អាតអ្នកដែលសិចស៊ីនឹងទៅជាចំណុចចិត្តរបស់គាត់អូខេអញ្ចឹងចូលដល់អ្នកដែលមាន DT មេះដកឬក៏ DT មេះយិនអញ្ចឹងនៅក្នុងតារាងរាសីDT គឺសម្ដៅទៅលើតួថ្ងៃរាសីខាងលើហើយបើសិនជាតារាងរាសីហ្នឹងមានភ្លើងបូកនៅតួរាសីខាងលើខាងក្រោមមានម្សាញ់មានន័យថាម្ចាស់រាសីហ្នឹងមានតារាសាស្ត្រមួយឈ្មោះថាចឹងកွန်តារាសាស្ត្រអំណាចតារាសាស្ត្រដែលធ្វើឲ្យគាត់មានភាពថ្លៃថ្នូរតារាសាស្ត្រដែលធ្វើឲ្យគាត់មានកិត្តិយសនៅក្នុងសង្គមអញ្ចឹងតួរាសីគាត់ខាងលើនេះឃើញថាមានភ្លើងបូកនៅតួម៉ោងខាងលើហើយរាសីខាងក្រោមគាត់ឃើញថាមិនមានម្សាញ់ទេមានតែភ្លើងមមីអញ្ចឹងរាសីនេះមានតារាសាស្ត្រចឹងគាត់នៅក្នុងតួម៉ោងខាងលើមានចំនួន1តួប៉ុន្តែតារាសាស្ត្រចឹងគាត់នេះឃើញថាមានសញ្ញាខ្វែងអញ្ចឹងមានន័យថាចឹងគាត់គាត់ឲ្យទោសចឹងគាត់ឲ្យទោសចឹងគាត់នៅតួម៉ោងចង់ឲ្យបងប្អូនណូតទុកបន្តិច
ទូម៉ោងគឺសំដៅទៅលើការចាយពេលវេលាវ័យចាស់ផងគាត់អញ្ចឹងទូម៉ោងរាប់គាត់ចាប់ពីអាយុ48ឆ្នាំឡើងទៅលើតាំងពីចាប់ពីអាយុ48ឆ្នាំឡើងទៅលើចឹងគាត់ចឹងគាត់គាត់គឺឲ្យទោសការណាដែលចឹងគាត់ឲ្យទោសមានន័យថាការប្រើប្រាស់ជីវិតក្នុងសង្គមផងគាត់អាចនឹងមានបញ្ហាពាក់ព័ន្ធនឹងគេឈ្មោះអូខេប៉ុន្តែយើងត្រូវពិនិត្យមើលទៀតចាប់ពីអាយុ48ឆ្នាំទៅនឹងបើសិនជាមានវ័យចរមកជួយ support បើមានវ័យចរមកជួយកែចឹងគាត់ហ្នឹងចឹងមានន័យថាអាចទប់ទល់បានមានន័យថាបញ្ហាដែលជួបប្រទេសអាចឆ្លងផុតបានអញ្ចឹងមិនមែនមានន័យថាយើងមើលតារាងរស្មីទាំង8ទួយើងអាចកំណត់បានទាំងស្រុង 100% យើងត្រូវពិនិត្យទៅលើវ័យចរបន្ថែមមួយតង់ទៀតអូខេកន្លែងនេះបើសិនជាចឹងគាត់កន្លែងនេះតួម៉ោងខាងលើនេះសម្រាប់ទៅលើកូនប្រុសបើសិនជាកន្លែងនេះមានផ្កាយមានន័យថាពេលដែលគាត់ចាស់ទៅកូនប្រុសរបស់គាត់ជាមនុស្សដែលមានកិត្តិយសក្នុងសង្គមកូនប្រុសរបស់គាត់ជាអ្នកដែលមានអំណាចកូនប្រុសរបស់គាត់ជាមនុស្សដែលថ្លៃថ្នូរមានគេគោរពមានកិត្តិស័ព្ទល្បាញល្បីនៅក្នុងសង្គមចឹងមានន័យថារិស័យឪពុកឬក៏រិស័យម្ដាយចេះអត្តពលខ្លាំងមែនទែនទៅដល់រិស័យកូនហើយរិស័យកូនក៏ចេះអត្តពលទៅដល់រិស័យឪពុកដែរអញ្ចឹងបានថាការដែលបង្កើតកូនការដែលមានបុត្របើសិនជាធ្វើការរើសវិលាវះសម្រាប់បុត្រឲ្យត្រូវតាមខែថ្ងៃនិងម៉ោងកំណត់ជាក់ស្ដែងមានន័យថាអត្តពលថ្ងៃខែឆ្នាំកំណត់របស់កូនគឺជួយបង្កើនទំនាក់ទំនងរវាងឪពុកម្ដាយឲ្យកាន់តែល្អជាងមុនជួយឲ្យរិស័យរបស់ឪពុកម្ដាយមានភាពរីកចម្រើនជាងមុនហេតុនឹងហើយទៅការរើសវិលាសម្រាប់តាមការវះកាត់ទៅតាមម៉ោងដែលល្អគឺមានប្រសិទ្ធភាពខ្លាំងមែនទែនអូខេអញ្ចឹង DT មាសយិនដោះដ ael បើសិនជាក្នុងតារាងរិស័យផុសគាត់មានភ្លើងដកហើយខាងក្រោមមានមមីមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាឈីសាឬក៏ឈីកស៊ូអញ្ចឹងក្នុងតារាងរិស័យផុសគាត់ខាងលើมันមានភ្លើងដកទេខាងលើគឺសំដៅលើមជួរនេះខាងក្រោមមជួរនេះគឺមានមមីនៅក្នុងតួឆ្នាំរិស័យខាងក្រោមអញ្ចឹងតួឆ្នាំរិស័យខាងក្រោមនេះមានឈីសាគាត់នេះគឺមានខ្វែងគឺឈីសាឲ្យទោសឈីសានេះគឺពាក់ព័ន្ធជាមួយនឹងការសំឡុតការដែលបង្ហាញពីភាពកាចអញ្ចឹងឈីសានៅក្នុងតួឆ្នាំខាងក្រោមចង់ឲ្យបងប្អូននៅទុកបន្តិចតួឆ្នាំខាងក្រោមគឺសម្ដៅទៅលើអ៊ំស្រីសម្ដៅទៅលើមីងសម្ដៅទៅលើយាយឬក៏សាច់ញាតិផស់យើងផ្សេងទៀតដែលមានវ័យចំណាស់ហើយភេទស្រីចឹងរិស័យនេះកើតក្នុងគ្រួសារដែលមានអ៊ំស្រីមីងឬក៏យាយកាចដាក់គាត់ណែនាំគាត់ដោយការវាយប៉ុន្តែមុននឹងវាយហ្នឹងក៏ប្រាប់ម្ដងជាពីរដងដែរប៉ុន្តែបើប្រាប់អត់ស្ដាប់មានន័យថាគាត់ជ្រើសរើសយកការវាយហ្នឹងគឺជាវិធីក្នុងការណែនាំឬក៏ការអប់រំកូនចៅអញ្ចឹងឈីសានេះខ្វែងទៀតអញ្ចឹងមានន័យថាម្ចាស់រិស័យភេទប្រុសនេះមិនចូលចិត្តការអប់រំរបស់យាយអ៊ំស្រីឬក៏មីងទេដោយសារតែឈីសានេះខ្វែងប៉ុន្តែបើឈីសានេះផ្កាយមានន័យថាយាយឬក៏អ៊ំស្រីមីងគាត់ណែនាំកាចណែនាំបែបវាយតែម្ចាស់រិស័យនេះនៅតែពេញចិត្តនៅតែស្រឡាញ់ដោយសារតែកន្លែងនេះផ្កាយប៉ុន្តែសម្រាប់ខេសនេះជាក់ស្ដែងតែម្ដងកន្លែងនេះគឺគាត់មិនចូលចិត្តទេដោយសារតែឈីសាមានខ្វែងអញ្ចឹងពេលគាត់នៅពីតូចនៅមួយយាយគឺឧស្សាហ៍ត្រូវដំបងរិស័យនេះDT មេះដក
បើសិនជាក្នុងតារាងវិស័យផកគាត់មានដីបូកហើយមានដីរោងក៏បានដីចក៏បានឬមានទាំងពីរក៏បានមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាចឹងអ៊ីនអញ្ចឹងនៅក្នុងតារាងវិស័យខាងលើនេះគាត់មានដីបូកនៅក្នុងតួឆ្នាំអេបគេសរសេរថាចឹងអ៊ីនហើយខាងក្រោមมันមានដីរោងទេដីចោក៏មិនមានដែរអញ្ចឹងមានន័យថាគាត់មានចឹងអ៊ីននៅតួកន្លែងនេះតួឆ្នាំខាងលើនេះអូខេចឹងអ៊ីននេះឲ្យទោសទៀតអញ្ចឹងខ្ញុំចង់ផ្សារភ្ជាប់ជាមួយនឹងភីនអ៊ីនខាងក្រោមសិនចាំខ្ញុំប្រាប់អត្តន័យលម្អិត DT មេះដកដដែលបើសិនជាមានដីដកនៅរិស័យខាងលើឬក៏ខាងក្រោមមានដីឆ្លៅក៏បានដីមមេក៏បានមានន័យថាគាត់មានតារាសាស្ត្រភីនអ៊ីនអញ្ចឹងក្នុងតារាងរិស័យនេះបើយើងពិនិត្យទៅលើរិស័យខាងលើគាត់មានភីនអ៊ីង1គឺដីដកនៅតួខែខាងលើខាងក្រោមគឺដីឆ្លៅមិនមានទេប៉ុន្តែមានដីមមេចំនួន2តួភីនអ៊ីងចំនួន2តួអញ្ចឹងរិស័យនេះមានភីនអ៊ីងចំនួន3មានចឹងអ៊ីងចំនួន1សរុបមាន4ភីនអ៊ីងឬក៏ចឹងអ៊ីងទៅតាមវគ្គសិក្សាមុនខ្ញុំធ្លាប់បានជម្រាបហើយភីនអ៊ីងឬក៏ចឹងអ៊ីងគឺជាធាតុម្ដាយរបស់ធាតុមេះពាក្យថាធាតុម្ដាយមួយម៉ាត់ធាតុម្ដាយធាតុម្ដាយអាចនោតទុកបានគឺជាធាតុដែលជួយ support ជាធាតុដែលជួយទំនុកបំរុងជាធាតុដែលជួយឧបត្ថម្ភម្ចាស់រិស័យ DT ម្ចាស់ DT នេះធាតុម្ដាយរាល់ធាតុម្ដាយមិនថាធាតុម្ដាយនឹងជាដីមិនថាធាតុម្ដាយនឹងជាទឹកជាឈើជាភ្លើងជាមាសធាតុម្ដាយអត្តន័យជារួមគឺមានការជួយទំនុកបំរុងការជួយ support ការជួយផ្ដល់ជាមតិយោបល់ទៅកាន់ម្ចាស់រាសីមិនថាម្ចាស់រាសីនឹងប្រុសឬក៏ស្រីទេប៉ុន្តែធាតុម្ដាយមានគុណសម្បត្តិផងមានគុណវិបត្តិផងធាតុម្ដាយមានគុណសម្បត្តិលុះត្រាតែម្ចាស់រាសីមានរាសីជាប្រភេទរាសីខ្សោយរាសីខ្សោយមានន័យថារាសីដែលត្រូវការធាតុម្ដាយប៉ុន្តែបើសិនជារាសីនឹងរាសីរឹងមាំមានន័យថាមិនត្រូវការធាតុម្ដាយទេដោយរិស័យនេះផ្ទាល់រិស័យនេះផ្ទាល់រិស័យនេះជាប្រភេទរិស័យរឹងមាំនៅពេលដែលរិស័យរឹងមាំធាតុម្ដាយមិនថាចឹងអ៊ីនឌីពេនដិនមានន័យថាចេញសញ្ញាខ្វែងហើយប៉ុន្តែបើសិនជារិស័យខ្សោយត្រង់កន្លែងភីនអ៊ីងឬក៏ចឹងអ៊ីនគេនឹងចេញសញ្ញាផ្កាយអញ្ចឹងពេលដែលធាតុម្ដាយឲ្យទោសបែបនេះអត្តន័យរបស់ធាតុម្ដាយគឺនឹងប្រែទៅជាគុណវិបត្តិអញ្ចឹងមានន័យថាអ្នកដែលមានធាតុម្ដាយឲ្យទោសនៅក្នុងទូរិស័យមានន័យថានឹងមានអ្នកដែលជួយទំនុកបំរុងផ្នែកផ្លូវខុសខុសអ្នកដែលជួយនាំរឿងឲ្យម្ចាស់រិស័យមិនមែននាំការឧបត្ថម្ភទេណាទៅជាការនាំរឿងទៅជាការផ្ដល់ភាពស្មុគស្មាញការចាក់ស្រេះនាំភាពចលាចលដល់ម្ចាស់រិស័យឲ្យម្ចាស់រិស័យនឹងស្មុគស្មាញជឿក្បាលជាមួយអញ្ចឹងអ្នកដែលនាំភាពស្មុគស្មាញទៅដល់គាត់នឹងគឺមានតួណាខ្លះទី1តួឆ្នាំរិស័យខាងលើសម្ដៅទៅលើតាអំប្រុសឬក៏ពូឬក៏ចវាយនីភេទប្រុសតួខែលើក្រោមសម្ដៅទៅលើឪពុកម្ដាយបងប្អូនប្រុសស្រីហើយនិងមិត្តភ័ក្ដិឬក៏អ្នកនៅកន្លែងការងារតួថ្ងៃខាងក្រោមសម្ដៅទៅលើគូសកលរបស់គាត់រាសីនេះគឺរាសីមនុស្សប្រុសអញ្ចឹងមានន័យថាសម្ដៅទៅលើភរិយារបស់គាត់អញ្ចឹងមានន័យថាមនុស្សជុំវិញខ្លួនគាត់រាប់គិតតាំងពីតាអំប្រុសពូឪពុកម្ដាយបងប្អូនប្រុសស្រីហើយនិងគូសកលជាអ្នកដែលគាត់ចាយពេលវេលាច្រើនជាមួយនឹងសត្វតែជាអ្នកដែលទំនុកបំរុងគាត់ក្នុងផ្លូវខុសខុសសត្វតែជាអ្នកដែលនាំបញ្ហាឲ្យគាត់ជួយដោះស្រាយអញ្ចឹងរិស័យនេះ stress ខ្លាំងមែនតើ
ហើយដូចដែលបានជម្រាបពីខាងដើមរាល់ DT មេះមិនថាមេះបុកឬមេះដកអីគឺគាត់មានឧបនិស្ស័យមួយគឺគាត់ចូលចិត្តគិតច្រើនមិនមែនជាមនុស្សដែរមិនចូលចិត្តគិតទេឲ្យតែមានបញ្ហាអីតិចតួចគឺគាត់ចាប់ផ្ដើមគិតដែរហើយមានមនុស្សដែលនៅជុំវិញខ្លួនគាត់ជួយឲ្យគាត់បន្ថែមការគិតដល់គាត់ទៀតអញ្ចឹងរិស័យនេះ stress មែនតើហើយរិស័យនេះអត់មានធៀបកូនទៀតអញ្ចឹង DT មេះមិនថា DT ណាក៏ដោយធៀបកូនគឺជាធៀបដែលជួយឲ្យធៀប DT ហ្នឹងបញ្ចេញសកម្មភាពបញ្ចេញភាពរីឡាក់មានភាពស្រស់ស្រាយមានភាពធូរស្រាលក្នុងចិត្តប៉ុន្តែរិស័យនេះពេលដែល stress មានន័យថានៅស្មុគនោះហ្នឹងអាចបង្កើតទៅជា anxiety បង្កើតទៅជាការបាក់ទឹកចិត្តបើសិនជាមានវ័យចោលធៀបមាស់ឬក៏ធៀបដីមកទៀតពេលហ្នឹងគឺជាពេលដែលគាត់បាក់ទឹកចិត្តធ្ងន់ធ្ងរបំផុតអូខេអញ្ចឹងរិស័យអ្នកខ្លះគាត់បាក់ទឹកចិត្តហើយយើងដែលជាមនុស្សនៅជុំវិញខ្លួនយើងគាត់ថាបញ្ហាតូចតាចហ្នឹងហេតុអីបានស្ទេសបាក់ទឹកចិត្តយើងត្រូវដឹងថាចំណុចពិសេសរបស់មនុស្សម្នាក់ម្នាក់ចំណុចខ្លាំងចំណុចខ្សោយរបស់មនុស្សម្នាក់ម្នាក់មានខុសខុសគ្នាការគិតផលគាត់ក៏ខុសខុសគ្នាការឲ្យគុណតម្លៃស្តង់ដារនៃការរស់នៅផលគាត់ក៏ខុសខុសគ្នាដែរអញ្ចឹងជួនកាលយើងគិតថាបញ្ហាហ្នឹងតូចហេតុអីបានគាត់យល់ថាបញ្ហាហ្នឹងធំយើងអត់បានដឹងថា background របស់គាត់ជីវប្រវត្តិរបស់គាត់រឿងរ៉ាវពីអតីតកាលរបស់គាត់ជួបរឿងអ្វីខ្លះហើយត្រូវទេប៉ុន្តែបើសិនជាយើងមានថ្ងៃខែម៉ោងកើតនិងឆ្នាំកំណើតច្បាស់លាស់ពេលដែលយើងវាបញ្ចូលទៅក្នុង app ទើបយើងដឹងថាតើគាត់ជួបរឿងអ្វីខ្លះហើយជួនកាលជាការសោកស្ដាយមួយដែរនៅពេលដែលយើងមានបងប្អូនកូនក្មួយមិត្តភ័ក្តិឬក៏អ្នកស្គាល់ដែលមានបញ្ហាបែបហ្នឹងហើយគាត់គិតខ្លីដោយសារតែគាត់ស្ថិតក្នុងវ័យចោអាចថាវ័យចោមកធ្វើឲ្យគាត់គិតកាន់តែច្រើនចាក់ stress កាន់តែធ្ងន់បាក់ទឹកចិត្តភ្លាមភ្លាមអញ្ចឹងយើងបើសិនជាគាត់គិតខ្លីយើងអាចជួយគាត់បានដោយសារតែគាត់បានចែកឋានទៅហើយប៉ុន្តែបើសិនជាអ្នកដែលយើងរាប់អានបច្ចុប្បន្ននេះបើសិនជាជួបប្រភេទរិស័យបែបហ្នឹងបើសិនជាអាចគួរណាត់លំអិតរិស័យជាមួយចិនសាយជំនាញដើម្បីធ្វើការកែប្រែហើយត្រូវចងចាំថាមនុស្សយើងរៀងរាល់10ឆ្នាំម្ដងតែងតែផ្លាស់ប្ដូរផ្នត់គំនិតជួនកាលពេលហ្នឹងគាត់កំពុងតែបាក់ទឹកចិត្តប៉ុន្តែពេលដែលឆ្លងផុតវ័យចរហ្នឹងចូលដល់វ័យចរក្រោយគាត់នឹងមានផ្នត់គំនិតថ្មីមនុស្សដែលគាត់ជួបប្រទេសក្នុងសង្គមដែលតែងតែបង្កបញ្ហាឲ្យគាត់នឹងអាចនឹងជួបមនុស្សប្រភេទថ្មីមួយទៀតពីព្រោះក្នុងឆាកជីវិតរបស់យើងនេះផ្លាស់ប្ដូររៀងរាល់មួយវ័យចរម្ដងរៀងរាល់10ឆ្នាំម្ដងយើងនឹងជួបប្រទេសរឿងរ៉ាវថ្មីថ្មីដោយខ្ញុំតែងតែជម្រាបជីវិតរបស់មនុស្សយើងប្រៀបដូចជាខ្សែភាពយន្តភាគមួយដល់វែងអនឡាញភាគទី1យើងត្រូវជួបតួអង្គមួយណាខ្លះសម្ដែងអាកប្បកិរិយាបែបម៉េចមកលើយើងល្អឬក៏អាក្រក់ភាពយុទ្ធភាគទី2យើងនឹងជួបសាច់រឿងថ្មីនៅទីតាំងថ្មីព្រឹត្តិការណ៍ថ្មីការរៀបចំ stage ការរៀបចំឈុតឆាកនឹងមានលក្ខណៈប្លែកថ្មីប៉ុន្តែការដែលមានថ្ងៃខែឆ្នាំកើតច្បាស់លាស់គឺយើងនឹងអាចដឹងថាពេលណាជួបតួអង្គមួយណាតួអង្គមួយណាមកសម្ដែងជាមួយយើងតួអង្គមួយណាមកបោកប្រាស់យើងគឺយើងមើលទៅតាមវ័យចរដែលមានបច្ចៈនៅក្នុង App My Destiny វាសនាខ្ញុំអូខេអញ្ចឹងនៅក្នុងរិស័យនេះ DT មេះយិនបើសិនជាក្នុងតារាងរិស័យមានមេះបូកឬក៏តារាងរិស័យខាងក្រៅមានវោកមានន័យថាគាត់មានជាឆៃជាឆៃគឺតារាសាស្ត្រដណ្ដើមលៀបចឹងនៅក្នុងតារាងរិស័យនេះរិស័យខាងលើมันមានមេះបោកទេមានតែដីហើយនឹងភ្លើងតារាងរិស័យខាងក្រោមឃើញថាមានវោកនៅទួម៉ោងខាងក្រោមទួម៉ោងខាងក្រោមនេះគឺសំដៅទៅលើបុគ្គលិកឬក៏បរិវារឬក៏ក្មួយស្រីឬក៏កូនស្រីសម្រាប់ជាឆៃចង់ណូតចង់ឲ្យបងប្អូនណូតទុកបន្តិចជាឆៃនឹងធ្វើឲ្យជីវិតយើង
មានន័យថាពិបាកឬក៏ធ្វើឲ្យយើងខាតបង់ធនធាននៅពេលដែលម្ចាស់រិស័យមាន DT រឹងមាំអញ្ចឹងអាចនៅទុកបានថាសម្រាប់រិស័យអ្នកដែលមាន DT រឹងមាំពេលដែលជាឆាយចូលមកនឹងមានបញ្ហាធនធានខាតបង់ទាំងទឹកចិត្តខាតបង់ទាំងបញ្ហាហិរញ្ញវត្ថុធនធានអញ្ចឹងរិស័យនេះបុគ្គលិកភេទស្រីមិនសូវជាល្អទេរិស័យនេះមានកូនស្រីដែលបំផ្លាញហេរ៉ាញ់វត្ថុរបស់គាត់ប៉ុន្តែយើងអាចធ្វើការកែប្រែបានរាល់បញ្ហាតែងតែមានដំណោះស្រាយគ្រាន់តែយើងសម្រេចចិត្តខ្លួនឯងថាតើយើងគួរដោះស្រាយតាមផ្លូវមួយណាអញ្ចឹងសម្រាប់ការដោះស្រាយតាមរិស័យបែបនេះបើសិនជាយើងឃើញរិស័យយើងមានកូនស្រីមិនល្អកូនស្រីមកបំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយអ្នកខ្លះមានកូនប្រុសកូនប្រុសបំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយប៉ុន្តែសម្រាប់រិស័យនេះគឺមានកូនស្រីបំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយវិធីកែនៅតែមានពីព្រោះរាល់បញ្ហាតែងតែមានដំណោះស្រាយអញ្ចឹងវិធីកែក្នុងន័យនេះពេលដែលគាត់មានកូនស្រីបើឧទាហរណ៍ថាគាត់កំពុងពោះកូនស្រីអញ្ចឹងវិធីកែយើងអាចធ្វើការកំណត់វេលាល្អកំណត់ថ្ងៃល្អដើម្បីឲ្យកូនស្រីកើតមកក្នុងថ្ងៃដែលល្អក្នុងថ្ងៃដែលកើតមកកូនស្រីនឹងមានឧបនិស្ស័យកតញ្ញូជាមួយឪពុកម្ដាយចេះជួយបងប្អូនហើយជាកូនស្រីដែលដឹងគុណឪពុកម្ដាយនឹងគឺយើងអាចកែប្រែបានហើយអញ្ចឹងបានថារាសីកំណត់ឲ្យយើងថាមានកូនស្រីមិនល្អកូនស្រីបំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយប៉ុន្តែយើងបើយើងដឹងអញ្ចឹងមុនអញ្ចឹងមានន័យថាយើងអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដើរបញ្ច្រាស់រិស័យដើរបញ្ច្រាស់ព្រំលិខិតដែលបានកំណត់ឲ្យយើងជួបរឿងបែបហ្នឹងអូខេចំណុចនេះចូលឧទាហរណ៍គាត់និយាយថាខ្ញុំមានកូនស្រីហើយឥឡូវហ្នឹងគាត់ពេញវ័យហើយតើគូកែបែបម៉េចវិញចំណុចហ្នឹងងាយៗទី1ត្រូវយករិស័យថ្ងៃខែឆ្នាំកំណត់កូនស្រីរបស់គាត់យកមកពិនិត្យថាតើរិស័យកូនស្រីគាត់មានចំណុចខ្លាំងអ្វីខ្លះចំណុចខ្សោយអ្វីខ្លះជារិស័យដែលស្រឡាញ់ឪពុកម្ដាយដែរឬក៏អត់ហើយវ័យចោមួយណាក្នុងស្ថិតក្នុងចន្លោះអាយុប្រមាណកូនស្រីគាត់នឹងមានគំនិតចង់បំផ្លាញទ្រព្យសម្បត្តិឪពុកម្ដាយក្នុងចន្លោះវ័យចោណាមានធាតអ្វីចោចូលមកខ្លះយើងគូកែបែបម៉េចអញ្ចឹងចំណុចទី1យករិស័យផោះគាត់មកពិនិត្យនៅក្នុង App My Destiny វាសនាខ្ញុំឬបើចង់ឲ្យកាន់តែលម្អិតចង់ឲ្យកាន់តែច្បាស់អាចធ្វើការពិនិត្យជាមួយចិនសាយជំនាញជាមួយនឹងខាងក្រុមហ៊ុន Master នៅលីហុងស៊ុយចំណុចទី2យើងអាចធ្វើការរៀបចំហុងស៊ុយបន្ទប់គេងរបស់កូនស្រីអញ្ចឹងការរៀបចំហុងស៊ុយអាចធ្វើការរៀបចំទៅតាមសភៅហុងស៊ុយប្រចាំឆ្នាំក៏បានដែរពីព្រោះថាជារៀងរាល់ឆ្នាំខាងក្រុមហ៊ុននឹងមានការចេញជាសភៅហុងស៊ុយប្រចាំឆ្នាំដើម្បីជួយសម្រួលឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការដាក់តាំងអាវ៉ាន់ទៅតាមទិសនីមួយៗពីព្រោះថាការរៀបចំហុងស៊ុយតាមសភៅប្រចាំឆ្នាំហ្នឹងនឹងជួយអត្ថប្រយោជន៍បានកាន់តែច្រើនមែនទែនជាពិសេសសម្រាប់រិស័យដែលជួបបញ្ហាគឺបែបនេះតែបើខែខ្លះខែខ្លះតាល់តែខាងចិនសាយជំនាញធ្វើការចោះទៅពីនិតិតាំងផ្ទាល់ជាក់ស្ដែងពីព្រោះថាឧទាហរណ៍កូនស្រីផកគាត់ចម្រើនវ័យធំមកហើយអញ្ចឹងចង់កែទី1ត្រូវមើលទីតាំងផ្ទះជាក់ស្ដែងសិនជួនកាលផ្ទះគាត់មានកន្លែងផតនៅកន្លែងមុំកូនស្រីហើយកន្លែងផតហ្នឹងមានលូទឹកស្អុយឬក៏មានការដាក់សំរាមក្លិនឆ្អេះឆ្អាបមកទៀតអញ្ចឹងមានន័យថាហុងស៊ុយផ្ទះនឹងបានជួយកត់ទុនជួយជំរុញឲ្យកូនស្រីនឹងគិតផ្លូវបែបហ្នឹងកើនឡើងទ្វេដងអញ្ចឹងមានន័យថាការកែរិស័យមិនទាន់គ្រប់គ្រាន់ទេតើតែមានការរៀបចំហុងស៊ុយផ្ទះមួយតង់ទៀតអូខេអញ្ចឹង DT មេះដកបើសិនជា
នៅក្នុងតារាងវិស័យខាងលើមានមេដកដូចគ្នាឬក៏ក្នុងតារាងវិស័យខាងក្រោមមានរកាមានន័យថាគាត់មានតារាសាស្ត្រ2ជៀនតារាសាស្ត្រមិត្តចិត្ត1ថ្លើម1អញ្ចឹងនៅក្នុងតារាងវិស័យខាងលើមិនមានមេដកទេមេដកហ្នឹងគឺយើងមើលតែលើតួខែតួឆ្នាំហើយនិងតួម៉ោងទេតួ DT នេះយើងអត់រាប់បញ្ចូលទេអញ្ចឹងខាងលើមានតែដីហើយនិងភ្លើងខាងក្រោមមានតែវោកអត់មានរកាទេអញ្ចឹងមានន័យថារិស័យនេះមិនមានតារាសាស្ត្រ2ជៀនទេអូខេអញ្ចឹងសម្រាប់អ្នកដែលមាន DT មេដកឬក៏មេយានដដែលបើសិនជាក្នុងតារាងរិស័យទាំង8តួរបស់គាត់មានទឹកដកឬក៏កលមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាសង្កွန်ឬក៏សៀគួរអញ្ចឹងពិនិត្យទៅលើរិស័យនេះជាក់ស្ដែងសម្រាប់រិស័យខាងលើផុសគាត់មិនមានទឹកបោកទេខាងក្រោមក៏មិនមានកលដែរអញ្ចឹងរិស័យនេះគឺមិនមានសង្កွန်ទេអញ្ចឹងកន្លែងនេះខ្ញុំសូមផ្សារភ្ជាប់ជាមួយនឹងតារាសាស្ត្រមួយទៀតគឺ season អញ្ចឹងបើសិនជារិស័យរបស់គាត់ខាងលើមានទឹកដកឬក៏ខាងក្រោមមានជូតមានន័យថាគាត់មានតារាសាស្ត្រ season អញ្ចឹងសម្រាប់តួរិស័យនេះខាងលើมันមានទឹកដកទេជូតក៏มันមានដែរអញ្ចឹងកន្លែងនេះមានចំណុចពិសេសចង់ឲ្យបងប្អូននោតទុកត្រង់ថាធាតុថៃថេរបស់រិស័យនេះធាតុថៃថេនេះគឺធាតុកូនមិនថាទឹកដកទឹកបោកទឹកជូតឬក៏ទឹកកលมันមានទាំងអស់នៅក្នុងតារាងរិស័យនេះអញ្ចឹងអ្នកដែលមានរិស័យដែលมันមានធាតុទឹកតលតែសោះមានន័យថាគាត់มันមានភាពក្លាហានក្នុងការបញ្ចេញសកម្មភាពมันមានភាពក្លាហានក្នុងការ practice អ្វីដែលគាត់បានគិតនៅក្នុងចិត្តហ្នឹងគឺគាត់มันអាចយកមកអនុវត្តជាក់ស្ដែងឲ្យឃើញជាលទ្ធផលបានទេហើយរិស័យនេះគាត់មានធាតុម្ដាយភៀនអ៊ីងឬក៏ចឹងអ៊ីងនឹងធាតុសតិបញ្ញាស្មារតីការគិតផុសគាត់នឹងគឺមានច្រើនជ្រុលមានដល់តែ4តួដូចដែលបានបញ្ជាក់នៅក្នុង slide នេះប៉ុន្តែគាត់អត់មានធាតុបញ្ចេញសកម្មភាពទេអត់មានធាតុទឹកទេអញ្ចឹងមានន័យថាគិតច្រើនពេកប៉ុន្តែអត់មានអ្វីដែលចេញជាសកម្មភាពបានតែគិតប៉ុន្តែធ្វើអត់ចេញបើយើងនិយាយម្យ៉ាងទៀតបើខ្មែរយើងនិយាយឲ្យស្រួលស្ដាប់គឺមានន័យថាបានតែទ្រឹស្ដីប៉ុន្តែការអនុវត្តជាក់ស្ដែងគឺมันមានប្រសិទ្ធភាពអញ្ចឹងវិធីកែសម្រាប់រិស័យហ្នឹងបើសិនជាអាចប្រើប្រាស់ពណ៌ធាតុទឹកឲ្យបានកាន់តែច្រើនតាមដែលអាចធ្វើទៅបានដេគ័រពណ៌បន្ទប់គេង wallpaper ពណ៌ខ្នើយពណ៌ស្រោមពុកពណ៌សម្រាប់សម្ភារៈប្រើប្រាស់ផ្សេងៗទៀតតាមដែលអាចធ្វើទៅបានជ្រើសរើសយកពណ៌ធាតុទឹកហើយជាពិសេសបើសិនជាគាត់ប្រើប្រាស់ app My Destiny វាសនាខ្ញុំទៀតនៅពេលដែល app load កាតុនលាបធាតុទឹកមកបើសិនជាអាចដាច់ខាតត្រូវធ្វើការកាតុនលាបធាតុទឹកដោយសារតែរិស័យនេះចំណុចពិសេសផុសគាត់ពេលដែលប្រើប្រាស់ពណ៌ធាតុទឹកនឹងធ្វើឲ្យគាត់បញ្ចេញសមត្ថភាពបញ្ចេញអនុវត្តជាក់ស្ដែងធ្វើឲ្យគាត់ជោគជ័យបានកាន់តែលឿនរិស័យនេះអញ្ចឹងរិស័យអ្នកដែលមាន DT មេះដកឬក៏មេះយិនដដែលបើសិនជាក្នុងតារាងរិស័យមានឈើបូកឬក៏ខាលមានន័យថាគាត់មានតារាសាស្ត្រលៀបឈ្មោះថាចឹងឆៃបើយើងពិនិត្យទៅលើតារាងរិស័យនេះជាក់ស្ដែងរិស័យខាងលើมันមានឈើបូកហើយរិស័យខាងក្រោមក៏มันមានខាលដែរអញ្ចឹងមានន័យថាគាត់អត់មានតារាសាស្ត្រលៀបទេប៉ុន្តែមិនមែនមានន័យថាតារាងរិស័យដែរมันមានតារាសាស្ត្រលៀបมันមានតារាសាស្ត្រលុយមួយឆាកជីវិតរបស់គាត់អត់មានលុយកាក់នៅជាប់ខ្លួនមិនមែនទេរូបភាពតារាងរិស័យបង្ហាញមកបែបហ្នឹងដើម្បីដឹងថាគាត់មានលុយមែនអត់អត់មានលុយមែនអត់
អាចជោគជ័យបានអត់គឺយើងមើលទៅលើវ័យចរបើសិនជាវ័យចរគាត់ចូលមក support វ័យចរចូលមកជួយជ្រោមជ្រែងជាធៀបដែលគាត់ត្រូវការជាឱកាសដែលគាត់អាចមានបានដូចគ្នាដែរប៉ុន្តែបើសិនជាមានធៀបលៀបនៅក្នុងតារាងរាសីនេះហើយមានផ្កាយហើយមានវ័យចរមកមានធៀបលៀបទៀតនឹងមានន័យថា double បានពីត្រួតអាហ្នឹងគាត់ហេងខ្លាំងអញ្ចឹងឌីធីមាសដកបើសិនជាមានឈើដកឬក៏ថោះនៅក្នុងតារាងរាសីមានន័យថាគាត់មានតារាសាស្ត្រលៀបបែបភៀងឆៃលៀបធំធំលៀបដាក់បានដោយមិនបាច់ប្រឹងអញ្ចឹងក្នុងតារាងរាសីរបស់គាត់ខាងលើមិនមានឈើដកទេខាងក្រោមក៏មិនមានថោះដែរអញ្ចឹងរាសីនេះមិនថាតារាសាស្ត្រលៀបតូចតូចចឹងឆៃឬក៏លៀបធំធំភៀងឆៃគឺមិនមានទាំងពីរឈើដកក៏មិនមានឈើបូកក៏មិនមានថោះក៏មិនមានខាលក៏មិនមានអញ្ចឹងរាសីនេះក្នុងមួយឆាកជីវិតគាត់មិនឲ្យតម្លៃទៅលើលុយជាធំទេគាត់មិនឲ្យគុណតម្លៃទៅលើទឹកប្រាក់ទៅលើសម្ភារៈនិយមទេអញ្ចឹងបើសិនជាយកសម្ភារៈនិយមទិញទឹកចិត្តគាត់បើយកទឹកប្រាក់ទិញទឹកចិត្តគាត់ទិញឧត្តមគតិគាត់គឺមិនបានទេរាសីនេះចង់យកចិត្តគាត់ចង់ឲ្យគាត់ធ្វើអ្វីមួយគឺយើងទិញទឹកចិត្តគាត់ជាជាងយកទឹកប្រាក់យកសម្ភារៈនិយមទៅទិញឧត្តមគតិគាត់គឺគាត់មិនឲ្យតម្លៃទេអូខេនេះគឺជាចំណុចស្នូលមួយក៏ដូចជាចំណុចពិសេសចំណុចខ្សោយរបស់រាសីមនុស្សយើងម្នាក់ៗអ្នកខ្លះគាត់ឲ្យគុណតម្លៃទៅលើសម្ភារៈនិយមអ្នកខ្លះគាត់ឲ្យគុណតម្លៃទៅលើទឹកប្រាក់ជាធំប៉ុន្តែសម្រាប់រាសីនេះជាក់ស្ដែងគឺផ្ទុយពីរាសីផ្សេងផ្សេងអញ្ចឹងបើចង់យកចិត្តគាត់ចង់ឲ្យគាត់ធ្វើអ្វីមួយជូនយើងគឺយើងទិញទឹកចិត្តជាជាងយើងប្រើលុយអញ្ចឹងសម្រាប់DT បន្ទាប់អ្នកដែលមាន DT ទឹកយ៉ាងឬក៏ទឹកបូកបើក្នុងតារាងរាសីរបស់គាត់មានភ្លើងបូកឬក៏មសាញ់មានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាភៀងឆៃតារាសាស្ត្រលៀបធំធំអញ្ចឹងក្នុងតារាងរាសីនេះខាងលើមិនមានភ្លើងបូកទេខាងក្រោមក៏មិនមានមសាញ់ដែរភៀងឆៃគឺជាតារាសាស្ត្រដែលជំរុញទឹកចិត្តឲ្យគាត់ចាយវាយធំធំមានឆន្ទៈធំអញ្ចឹងមានន័យថារាសីនេះមិនមានភៀងឆៃទេអូខេDT ទឹកបោកបើសិនជាមានភ្លើងដកនៅក្នុងតារាងរាសីឬក៏ភ្លើងមុំមីនៅក្នុងតារាងរាសីគឺគាត់មានចឹងឆៃឬក៏តារាសាស្ត្រលៀបដែលទទួលបានមកពីការសន្សំល្អិតឬក៏លៀបបែបតូចៗតាល់តែប្រឹងបានលៀបចឹងឆៃចឹងរាសីនេះខាងលើមិនមានភ្លើងដកទេខាងក្រោមមានភ្លើងមុំមីនៅក្នុងតួឆ្នាំខាងក្រោមហើយភ្លើងមមីដែលជាចឹងឆៃជាលៀបតូចៗនេះមានផ្កាយទៀតមានន័យថាម៉េចមានន័យថាតួឆ្នាំខាងក្រោមនេះសំដៅទៅលើយាយសំដៅទៅលើអ៊ំស្រីសំដៅទៅលើមីងឬក៏អ្នកធំភេទស្រីអញ្ចឹងគាត់អាចពឹងពាក់លុយកាក់ពីខាងតួនេះបានប៉ុន្តែលុយកាក់ដែលគាត់ពឹងពាក់បានតែតូចៗទេអត់បានធំៗទេណាហើយយើងសង្កេតឃើញថាមនុស្សដែលនៅជុំវិញខ្លួនគាត់ទាំង8តួនេះឃើញថាខ្វែងទាំងអស់តួម៉ោងដែលជាតួកូនចៅបរិវារបុគ្គលិកក៏ខ្វែងមិនល្អតួភរិយាក៏មិនល្អដោយសារ design នេះជា design មនុស្សប្រុសអញ្ចឹងតួភរិយាក៏ខ្វែងតួឪពុកម្ដាយបងប្អូនខ្វែងទាំងលើទាំងក្រោមតួអ្នកធំភេទប្រុសតាអ៊ំប្រុសឬក៏ពូក៏ខ្វែងតែមានតួនេះមួយគត់ដែលគាត់អាចពឹងពាក់បានក្នុងមួយឆាកជីវិតរបស់គាត់ design នេះអញ្ចឹងណែនាំឲ្យក៏ដូចជាលើកទឹកចិត្តពេលដែលចូលក្នុងសង្គមចាយពេលវេលាឲ្យបានច្រើនតាមដែលអាចធ្វើទៅបានជាមួយអ្នកដែលគាត់មានយុសស័ក្តិខ្ពស់ជាងយើងឬក៏អាយុច្រើនជាងយើង
ជាមនុស្សភេទស្រីឬក៏ចាយពេលវេលាច្រើនជាមួយអ៊ំស្រីជាមួយនឹងមីងជាមួយនឹងថ្នាក់លើរបស់យើងដែលជាមនុស្សភេទស្រីយើងនឹងទទួលបានលាភអូខេចឹង DT ទឹកបូកបើសិនជាក្នុងតារាងរាសីខាងលើរបស់គាត់មានដីបូកឬក៏តារាងរាសីខាងក្រោមមានដីចក៏បានដីរោងក៏បានឬក៏មានទាំងពីរក៏បានដែរគេហៅថាឈីសាចឹងតារាងរាសីរបស់គាត់ខាងលើនេះมันមានដីបូកទេខាងក្រោមមានដីចនៅតួថ្ងៃខាងក្រោមហើយនឹងដីរោងនៅតួខែខាងក្រោមចឹងគាត់មានឈីសានៅរាសីខាងក្រោមឈីសាគឺសំដៅទៅលើភាពកាចនិយាយចំចំមុតមុតគេហៅថាទឹកមាត់ប្រៃប៉ុន្តែរាសីនេះជារាសីមនុស្សប្រុសតួថ្ងៃខាងក្រោមគឺតួភរិយាភរិយារបស់គាត់ជាឈីសាអញ្ចឹងមានន័យថារាសីនេះខ្លាចភរិយាពេលមានតោះពាក្យសម្ដីអីជាមួយភរិយាភរិយានិយាយតែមួយម៉ាត់ពីរម៉ាត់ខាងស្វាមីនេះចាប់ដើមខ្លាចអញ្ចឹងរាសីនេះខ្លាចភរិយាគាត់ខ្លាចអីគេមួយទៀតគឺខ្លាចតួខែខាងក្រោមនេះខ្លាចណាគេតួខែខាងក្រោមបងប្អូនស្រីឬក៏ម្ដាយអញ្ចឹងរាសីនេះខ្លាចម្ដាយហើយនឹងខ្លាចភរិយាប៉ុន្តែកន្លែងនេះមានលក្ខណៈពិសេសមួយចង់ឲ្យបងប្អូននោតទុកបន្តិចហ្នឹងគឺតួថ្ងៃខាងក្រោមរបស់គាត់ជាដីចតួខែខាងក្រោមជាដីរោងតាមរូបមន្តរោងហើយនឹងចគឺឆុងគ្នាត្រូវទេអញ្ចឹងមានន័យថាភរិយារបស់គាត់ឆុងគ្នាជាមួយម្ដាយបង្កើតរបស់គាត់ឬយើងអាចនិយាយបានថាកូនប្រសាឆុងជាមួយនឹងម្ដាយក្មេកអញ្ចឹងហើយរាសីនេះខ្លាចទាំងភរិយាខ្លាចទាំងម្ដាយអញ្ចឹងពេលដែលឆុងគ្នាបែបហ្នឹងស្វាមីនេះมันអាចជួយណែនាំបានទេពេលដែលគាត់ផ្ដល់ជាយោបល់ដល់ភរិយាឬដល់ម្ដាយកុំឲ្យឈ្លោះគ្នាគឺត្រូវបានម្ដាយនិងភរិយាទៅបង្ក្រាបគាត់វិញណាអញ្ចឹងដូចដែលមានខែខ្លះជឿជាក់ថាបងប្អូនដែលបានចូលរួមវគ្គសិក្សាក្នុងថ្ងៃនេះប្រកាសជាបានជួបតតិភាពបែបនឹងជាក់ស្ដែងឯត្រូវទេស្វាមីមានភរិយាខ្លាចភរិយាខ្លាចម្ដាយបង្កើតហើយភរិយាផងយើងហ្នឹងគឺមិនសូវជាត្រូវគ្នាជាមួយម្ដាយបង្កើតផងយើងទៀតប៉ុន្តែពុំជាបញ្ហាទេរាល់បញ្ហាទាំងអស់តែងតែមានដំណោះស្រាយបើសិនជាយើងមើលរិស័យនឹងលំអិតដេញដល់វ័យចរទៀតដើម្បីដឹងថាតើវ័យចរណាដែលធ្វើឲ្យភរិយាហើយនឹងម្ដាយបង្កើតផងយើងមានចំនួនធ្ងន់ធ្ងរគូកែដោយវិធីអ្វីអានេះតើតើយើងមើលរិស័យលំអិតបន្តទៀតអូខេចឹងរិស័យនេះឈីកសួរនៅរិស័យខាងក្រោមរិស័យនេះគេហៅថារិស័យខាងក្រោមរិស័យនេះរិស័យខាងលើអ្នកដែលមានឈីកសួរនៅរិស័យខាងក្រោមរិស័យខាងក្រោមគឺសំដៅទៅលើឧបនិស្ស័យផ្នែកខាងក្នុងចិត្តរបស់គាត់ដែលមិនអាចឲ្យអ្នកជំនាញខ្លួនគាត់ដឹងទេអញ្ចឹងមានន័យថាគាត់កាចនៅក្នុងចិត្តខាងក្រៅគេមើលមកគាត់ឃើញបែបស្លូតស្លូតប៉ុន្តែតាមពិតគាត់ជាមនុស្សកាចអញ្ចឹងរិស័យបែបហ្នឹងមានន័យថាមនុស្សដែលចូលចិត្តគុំគួនបើសិនជាគេធ្វើឲ្យគាត់ខកចិត្តឬក៏ធ្វើអ្វីមួយប៉ះពាល់ដល់គាត់ខាងក្រៅគាត់សម្ដែងចេញឲ្យគេមើលទៅឃើញស្លូតប៉ុន្តែខាងក្នុងចិត្តរបស់គាត់គឺគាត់គុំគួនទុករិស័យបែបហ្នឹងណាអញ្ចឹងឌីធីទឹកបោកនៅពេលដែលមានធាតុដីដកនៅរិស័យខាងលើគេហៅថាជើងគន់ឬក៏មានដីឆ្លូវឬក៏ដីមមែនៅរិស័យខាងក្រោមក៏គេអាចហៅបានថាជើងគន់ដូចគ្នាដែរអញ្ចឹងជើងគន់អាចលេចរូបរាងបាននៅលើរិស័យខាងលើក៏បាននៅរិស័យខាងក្រោមក៏បានសម្រាប់រិស័យនេះខាងលើมันមានដីដកទេมันមានជើងគន់ទេខាងក្រោមក៏มันមានដីឆ្លូវឬក៏មមែដែរអញ្ចឹងរិស័យនេះมันមានជើងគន់ទេជើងគន់គឺជាតារាសាស្ត្រដែលបង្ហាញអំពីអំណាចរបស់គាត់
បង្ហាញអំពីថាតើគាត់ជាមនុស្សដែលមានរបៀបរបបអត់បង្ហាញថាតើកិត្តិនាមកិត្តិស័ព្ទផងគាត់ភាពថ្លៃថ្នូរផងគាត់នៅក្នុងសង្គមបែបមួយដែរគឺយើងមើលទៅលើតារាសាស្ត្រជើងគាន់ប៉ុន្តែជើងគាន់មិនបានមានវត្តមាននៅក្នុងតារាងរាសីនេះទេប៉ុន្តែមិនមែនមានន័យថាមកឆាជីវិតផងគាត់មិនមានជើងគាន់មិនមែនទេណាតោះតើយើងមើលទៅលើវិញចោះជាក់ស្ដែងទៀតចន្លោះអាយុម៉ានមានជើងគាន់មកជើងគាន់នឹងផ្កាយឬក៏ខ្វែងបើផ្កាយល្អបើខ្វែងមិនល្អបើខ្វែងមានអត្តន័យបែបណាយើងអាចចុចចូលមើលនៅក្នុង App My Destiny វាស្នាខ្ញុំបានអញ្ចឹង DT ទឹកបោកបើសិនជាមានមេះបោកឬក៏វោកនៅក្នុងតារាងរាសីមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថា Pinning អញ្ចឹងតារាងរាសីខាងលើនេះមានមេះបោកចំនួន2តួគឺតួខែខាងលើនិងតួឆ្នាំខាងលើខាងក្រោមមិនមានវោកទេអញ្ចឹងមានន័យថារាសីនេះមានតែ Pinning នៅតែតួរាសីខាងលើតែប៉ុណ្ណោះភីអ៊ីងនេះឲ្យផ្កាឲ្យខ្វែងអញ្ចឹងមានន័យថាភីអ៊ីងឲ្យតោះភីអ៊ីងឲ្យតោះភីអ៊ីងគឺសំដៅទៅលើវិជាបែបចម្លែកចម្លែកវិជាបែបផ្លែកផ្លែកឬក៏វិជាហុងស៊ុយឬក៏វិជាបែបវិជាសាស្ត្រអញ្ចឹងភីអ៊ីងឲ្យតោះមានន័យថាការគិតបែប unique ផងគាត់ការគិតបែបផ្លែកផ្លែកការជឿទៅលើវត្ថុស័ក្តិសិទ្ធិឬក៏ជឿជំនឿអ្វីមួយផងគាត់បង្កទុកទោសដល់គាត់អញ្ចឹងរាសីនេះបើសិនជាវ័យចឆ្នាំចឬក៏ខែចរណាមានភីងអ៊ីងមកមានន័យថាគាត់នឹងអាចត្រូវបានគេប្រើប្រាស់នឹងត្រូវបានគេបោកប្រាស់តាមរយៈការលក់វត្ថុស័ក្តិសិទ្ធិទៅកាន់គាត់តាមរយៈវិជាបែបផ្លែកផ្លែកអញ្ចឹងមានន័យថាគាត់អាចនឹងងាយទទួលរងការជឿការបោកប្រាស់អញ្ចឹងបើសិនជាវ័យចរភីងអ៊ីងចរចូលមកសូមប្រយ័ត្នឲ្យមែនទែនពាក់ព័ន្ធនឹងការទិញវត្ថុស័ក្តិសិទ្ធិពាក់ព័ន្ធនឹងការជឿទៅលើអ្វីមួយពីព្រោះថារាសីគាត់នឹងងាយនឹងត្រូវបានគេបោកតាមរយៈរូបភាពបែបហ្នឹងអញ្ចឹង DT ទឹកបោកដដែលបើសិនជាក្នុងតារាងរាសីមានមេះដកឬក៏មានរកាមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាចឹងអ៊ីនចឹងអ៊ីនឬក៏ពាក្យបច្ចេកទេសមួយទៀតយើងអាចនិយាយបានថាជាអ៊ីងគឺជាតារាសាស្ត្រម្ដាយបង្កើតអញ្ចឹងក្នុងតារាងរាសីខាងលើរបស់គាត់មានតែមេះបោកមិនមានមេះដកទេខាងក្រោមក៏មិនមានរកាដែរអញ្ចឹងរាសីនេះអត់មានធាតុម្ដាយបង្កើតទេមានតែធាតុម្ដាយចិញ្ចឹមម្ដាយចិញ្ចឹមគឺភៀងអ៊ីងអញ្ចឹងបានរិស័យមួយចំនួនតាម case study ជាក់ស្ដែងតាមទស្សនវិជ្ជាជាក់ស្ដែងខ្ញុំជឿជាក់ថាប្រកបជាមានបងប្អូនមួយចំនួនគាត់បានដឹងពីទស្សនវិជ្ជាជាក់ស្ដែងបែបហ្នឹងហើយគឺពេលដែលគាត់ចម្រើនវ័យតាំងពីតូចមកអត់បាននៅជាមួយម្ដាយបង្កើតទេនៅជាមួយមីងនៅជាមួយអ៊ំស្រីនៅជាមួយយាយឬក៏នៅជាមួយម៉ែដោះជាជាងនៅជាមួយម្ដាយចិញ្ចឹមអមម្ដាយបង្កើតហើយជួនកាលនៅផ្ទះជាមួយម្ដាយបង្កើតទៀតប៉ុន្តែពេលវេលា24ម៉ោងផកគាត់គឺមិនបានចាយពេលវេលាឲ្យស្និទ្ធស្នាលជាមួយម្ដាយបង្កើតទៀតគឺចាយពេលវេលាតែជាមួយម្ដាយចិញ្ចឹមឬក៏ម៉ែដោះអាហ្នឹងខេសបែបហ្នឹងគឺសុទ្ធតែមានហេតុផលទាំងអស់អញ្ចឹងឌីធីទឹកបោកបើសិនជាក្នុងតារាងរាសីមានទឹកបោកឬក៏កុលមានន័យថាតារាងរាសីហ្នឹងមានតារាសាស្ត្រមួយឈ្មោះថាពីជៀនពីជៀននៅក្នុងតារាងរាសីនេះឃើញថាខាងលើមានទឹកបោកនៅទូម៉ោងខាងលើនេះអញ្ចឹងគាត់មានពីជៀនខាងក្រោមមានតែជូតមិនមានកុលអញ្ចឹងមានន័យថាខាងក្រោមមិនមានទេមានតែពីជៀនខាងលើពីជៀនគឺជាតារាសាស្ត្រចិត្តមួយថ្លាមួយអញ្ចឹងម៉ោងខាងលើនេះគឺសំដៅទៅលើបុគ្គលិកបរិវារភេទប្រុសកូនប្រុសឬក៏ក្មួយប្រុសអញ្ចឹងមានន័យថាពេលដែលគាត់មានកូនប្រុសកូនប្រុសនឹងកាត់រោតាមគាត់ទាំងអត្តចរិតទាំងការចូលចិត្តទាំងចំណង់ចំណូលចិត្តទាំងការគិតអញ្ចឹងមានន័យថា
ដោយសារនេះបើមានកូនប្រុសកូនប្រុសកាត់តាមគាត់អូខេអត្តចរិតគាត់ហើយនឹងកូនប្រុសដូចមិត្តភក្តិអញ្ចឹងដូចរិស័យខ្លះកូនហើយនឹងឪពុករាប់អានគ្នាដូចមិត្តភក្តិចេញតែក្រៅហិញសួយគេគិតថាមិត្តភក្តិទៀតតែតាមពិតកូនហើយនឹងឪពុកឯងអញ្ចឹងនឹងគឺជាខែបែបនេះកូនហើយនឹងឪពុករាប់អានគ្នាដើរលេងជាមួយគ្នាគៀកស្មាគ្នាដូចមិត្តភក្តិហើយរិស័យនេះកូនអត់ខ្លាចឪពុកទេណាដោយសារកូនសម្លឹងមើលមកឪពុកជាមិត្តភក្តិហើយឪពុកសម្លឹងមើលទៅកូនមិនមែនជាកូនទេជាមិត្តភក្តិអញ្ចឹងរាប់អានគ្នាដូចមិត្តភក្តិកូនអត់ខ្លាចឪពុកទេណារិស័យនេះអញ្ចឹងប៉ុន្តែពីជាងកន្លែងនេះមានខ្វែងមានន័យថាអត់ល្អទេអញ្ចឹងរិស័យនេះមានកូនប្រុសអត់សូវល្អទេទោះបីកូនប្រុសមានអត្តចរិតដូចគ្នាក៏ដោយតែអត់សូវល្អទេអញ្ចឹងទឹកបោកដដែលបើសិនជាក្នុងតារាងរិស័យមានទឹកដកឬក៏ជូតមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាជាឆៃឬក៏គៀបឆៃអញ្ចឹងបើយើងមើលនៅក្នុងតារាងរិស័យនេះខាងលើมันមានទឹកដកទេខាងក្រោមមានជូតអញ្ចឹងខាងក្រោមមានគៀបឆៃចំនួន1តួតួម៉ោងខាងក្រោមនេះសម្ដៅទៅលើបុគ្គលិកឬក៏បរិវារភេទស្រីក្មួយស្រីឬក៏កូនស្រីអញ្ចឹងរិស័យនេះមានកូនស្រីជាគៀបឆៃរិស័យនេះជាប្រភេទរិស័យដែលមិនត្រូវការគៀបឆៃទេដោយសារគៀបឆៃក្នុងត្រង់រិស័យនេះគៀបឆៃឬក៏ជាឆៃមានខ្វែងអញ្ចឹងកូនប្រុសក៏មិនសូវល្អកូនស្រីក៏មិនសូវល្អអញ្ចឹងរិស័យនេះគេហៅថារិស័យអភ័ព្វកូនកូនមិនសូវកតញ្ញូកូនមិនដឹងគុណប៉ុន្តែវិធីកែតែងតែមានអញ្ចឹងបើសិនជាមិនទាន់មានកូនទេចង់បានកូនប្រុសឬក៏ចង់បានកូនស្រីលើកទឹកចិត្តឬក៏ណែនាំឲ្យជួបចិនសាយជំនាញដើម្បីធ្វើការកែប្រែថាតើយូកូនឆ្នាំណាល្អយូកូនឆ្នាំណាមានចិត្តកតញ្ញូចំពោះឪពុកម្ដាយហើយបើសិនជាអាចមួយតង់ទៀតអាចធ្វើការរើសវេលាសម្រាលដើម្បីកំណត់ថ្ងៃកំណត់ម៉ោងឲ្យគាត់កើតមកជាក្មេងអកតញ្ញូអស់ជាក្មេងកតញ្ញូជាក្មេងដែលដឹងគុណឪពុកម្ដាយស្រឡាញ់បងប្អូនជួយជ្រោមជ្រែងឪពុកម្ដាយហើយការរើសវេលាវេះកូនទៀតសោតក៏អាចជួយឲ្យសម្បត្តិភាពរបស់ឪពុកម្ដាយឲ្យកាន់តែល្អជាងមុនអញ្ចឹងការរើសវេលាវេះកូនគឺពិតជាសំខាន់ពីព្រោះរាសីឪពុកម្ដាយមានអត្តពលទៅលើកូនរាសីកូនក៏អាចមានអត្តពលមកលើឪពុកម្ដាយបានដូចគ្នាដែរអូខេអញ្ចឹងរាសីបែបនេះបើសិនជាជ្រើសរើសបុគ្គលិកមកថោគាត់មានក្រុមហ៊ុនមានន័យថាបុគ្គលិករបស់គាត់ទាំងប្រុសទាំងស្រីមិនល្អទេអញ្ចឹងវិធីកែយើងត្រូវជ្រើសរើសមនុស្សម្នាក់ដែលយើងទុកចិត្តឲ្យគ្រប់គ្រងបុគ្គលិកជំនួសយើងពីព្រោះ design នេះបើគ្រប់គ្រងបុគ្គលិកខ្លួនឯងអត់ល្អទេណាបុគ្គលិកទាញធ្លាក់ទឹកហ្នឹង design នេះអូខេអញ្ចឹងឃើញថាមិនថា design យើងមានចំណុចខ្សោយបែបណាមិនថា design យើងមានបុគ្គលិកមិនល្អបែបណាឲ្យតែយើងដឹងមុនការដឹងមុនប្រៀបដូចជាការរិះរោចនៅមជ្ឈបាយដើម្បីជួយទប់ស្កាត់ដើម្បីជួយបង្ការពីព្រោះ design បែបនេះបើសិនជាហ៊ានតែបណ្ដោយគ្រប់គ្រងបុគ្គលិកដោយខ្លួនឯងគឺបុគ្គលិកនឹងទាញធ្លាក់ទឹកដោយមិនដឹងខ្លួនវិស័យនេះអញ្ចឹង DT ទឹកបោកបើសិនជាក្នុងតារាងរិស័យលើក្រោមមានឈើបោកឬក៏ខាលមានន័យថាគាត់មានតារាសាស្ត្រ session ឬក៏ជាក់ស៊ីងអញ្ចឹងក្នុងនេះឈើបោកក៏មិនមានខាលក៏មិនមានដែរអញ្ចឹងក៏អត់មានតារាសាស្ត្រ session នឹងទេ DT ទឹកបោកដដែលបើសិនជាក្នុងតារាងរិស័យមានឈើដកឬក៏ធោះមានន័យថាគាត់មានតារាសាស្ត្រឈឹងគន់អញ្ចឹងក្នុងតារាងរិស័យមិនមានឈើដកហើយក៏មិនមានធោះដែរអញ្ចឹងមានន័យថាធាតកូនរបស់គាត់ធាតកូនហ្នឹងគឺធាតថៃថេធាតថៃថេមិនមានទេឈើបោកក៏មិនមានខាលក៏មិនមាន
ឈើដកក៏មិនមានថោះក៏មិនមានដែរអញ្ចឹងមានន័យថា design នេះសង្កន់ក៏មិនមាន session ក៏មិនមានធាតកូនឬក៏ធាតថៃថេបើសិនជាមិនមានមានន័យថាគាត់មិនអាចមានសមត្ថភាពក្នុងការចេញទៅធ្វើអ្វីមួយមិនអាចមានសន្ទុះជំរុញទឹកចិត្តផុសគាត់ទៅធ្វើអ្វីមួយបានទេដោយសារតែធាតកូនឬក៏ធាតថៃថេតំណាងឲ្យធាតបញ្ចេញសកម្មភាពតំណាងឲ្យធាតបញ្ចេញថ្មីដៃតំណាងឲ្យធាតទេពកសលផុសគាត់អញ្ចឹងរីសៃនេះមានតែការគិតចង់ធ្វើនេះគិតចង់ធ្វើនោះកំណត់ច្រើនរាប់មិនអស់ប៉ុន្តែការដែលបញ្ចេញសមត្ថភាពជាក់ស្ដែងគឺគាត់មិនមានទេខ្មែរយើងតែនិយាយថាចេះតែទ្រឹស្ដីតែអនុវត្តជាក់ស្ដែងសូន្យរិស័យនឹងគឺបែបហ្នឹងអញ្ចឹងចង់ដឹងថាពេលណាគាត់អនុវត្តជាក់ស្ដែងបានផលល្អគឺយើងមើលទៅលើវ័យចរបើសិនជាវ័យចរធាតឈើចរចូលមកពេលហ្នឹងគឺជាពេលដែលគាត់បញ្ចេញថ្មីដៃបានល្អពេលហ្នឹងជាពេលដែលគាត់មានស្នាដៃពេលហ្នឹងជាពេលដែលគាត់មានទេពកោសលពេលដែលគាត់ចេញអនុវត្តជាក់ស្ដែងគឺត្រូវបានមនុស្សជុំវិញខ្លួនឲ្យតម្លៃនឹងឲ្យភាពទុកចិត្តទៅលើគាត់អូខេអញ្ចឹងយើងបន្តទៅ slide មួយទៀតអូខេអញ្ចឹងមកដល់ slide បន្ទាប់នេះសម្រាប់អ្នកដែលមាន DT ទឹកដកឬក៏ទឹកយិនអញ្ចឹងនៅពេលដែល V ថ្ងៃខែឆ្នាំកំណើតនឹងមកកើតច្បាស់លាស់ចូលទៅក្នុង app My Destiny វាសនាខ្ញុំបើសិនជាចេញតម្រង់រាសីបែបនេះនៅតួថ្ងៃរាសីខាងលើឬយើងអាចនិយាយបានថា DTបើសិនជាយើងពិនិត្យទៅឃើញថាមានទឹកយិនអញ្ចឹងទឹកយិនបើសិនជាក្នុងតារាងរាសីទាំង8តួហ្នឹងឃើញថាមានភ្លើងបូកឬក៏ម្សាញ់មានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាចឹងឆៃអញ្ចឹងយើងពិនិត្យទាំងអស់គ្នានៅក្នុងតារាងរាសីខាងលើនេះឃើញថាមានភ្លើងបូកនៅតួខែរាសីខាងលើហើយខាងក្រោមមិនមានម្សាញ់ទេអញ្ចឹងមានន័យថាក្នុងតារាងរាសីទាំង8តួរបស់គាត់មានចឹងឆៃចំនួន2តួដែលស្ថិតនៅផ្នែករាសីខាងលើចឹងឆៃគឺពាក់ព័ន្ធជាមួយនឹងលៀបពាក់ព័ន្ធជាមួយនឹងលុយកាក់ប៉ុន្តែឃើញថាចឹងឆៃដែលបញ្ជាក់មកនេះគឺមានសញ្ញាខ្វែងសញ្ញាខ្វែងមានន័យថាជាធាតដែលធ្វើឲ្យគាត់បាត់បង់ទ្រព្យសម្បត្តិជាធាតដែលធ្វើឲ្យគាត់ចាយលុយច្រើនអញ្ចឹងចឹងឆៃស្ថិតនៅក្នុងតួខែរាសីខាងលើតួខែរាសីខាងលើគឺសំដៅទៅលើមិត្តភ័ក្តិការចូលទៅក្នុងសង្គមសំដៅទៅលើឪពុកឬក៏បងប្អូនប្រុសអញ្ចឹងមានន័យថាបើសិនជាគាត់ចូលក្នុងសង្គមជួបមិត្តភ័ក្តិកាន់តែច្រើនគាត់នឹងចាយថវិកាគាត់នឹងចាយលុយឬក៏ខាតបង់ផ្នែកហិរញ្ញវត្ថុហ្នឹងទៅកាន់មិត្តភ័ក្តិកាន់តែច្រើនឬក៏អាចនិយាយបានថាឲ្យតែគាត់មានលុយបើសិនជាឲ្យឪពុកគាត់ដឹងឬក៏បងប្អូនប្រុសគាត់ដឹងមានន័យថាលុយហ្នឹងគឺបែងផលលាភទៅដល់ឪពុកឬក៏បងប្អូនប្រុសប៉ុន្តែមិនមែនបែងទៅដុំទាំងដុំទាំងដុំទេដោយសារតែធាតលៀបនេះគឺជាលៀបបែបតូចតូចជាលៀបបែបចឹងឆៃមិនមែនភៀនឆៃទេអញ្ចឹង DT ធាតទឹកដដែលទឹកដកដដែលបើសិនជាក្នុងតារាងរាសីតារាងរាសីខាងលើមានភ្លើងដកឬក៏តារាងរាសីខាងក្រោមមានសត្វមមីមានន័យថាគាត់មានភៀនឆៃភៀនឆៃគឺជាតារាសាស្ត្រលៀបធំធំអញ្ចឹងពិនិត្យនៅក្នុងតារាងរាសីនេះឃើញថារាសីខាងលើមិនមានភ្លើងដកទេមិនមានភៀនឆៃទេនៅតួរាសីខាងលើដោយឡែករាសីខាងក្រោមក៏មិនមានមមីដែរអញ្ចឹងរាសីនេះមិនមានភៀនឆៃទេអូខេ DT ទឹកដកបើសិនជារាសីខាងលើមានដីបូកឬក៏រាសីខាងក្រោមមានរោងឬក៏ចោមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថាចឹងគន់
អញ្ចឹងពិនិត្យនៅតាមរាសីនេះនៅក្នុងតារាងរាសីខាងលើឃើញថាមានដីបូកអញ្ចឹងមានចង្កាន់នៅតួឆ្នាំខាងលើរាសីខាងក្រោមមានដីរងនៅតួខែហើយនឹងដីរងដូចគ្នាដែរនៅតួឆ្នាំប៉ុន្តែมันមានចរទេអញ្ចឹងមានន័យថាគាត់មានចង្កាន់ចំនួន3ខាងលើ1ខាងក្រោម2ចង្កាន់នៅក្នុងរាសីនេះគឺចង្កាន់ឲ្យលៀបរាសីមានសញ្ញាផ្កាយចង្កាន់ឲ្យលៀបបែបនេះអពេលដែលគាត់ប្រឡូកចូលក្នុងវិស័យការងារដែលល្អសម្រាប់គាត់គឺការងារដែរអមានអំណាចតតងជាមួយនឹងអំណាចជាពិសេសគឺការងារមន្ត្រីរាជការពីព្រោះកន្លែងនេះពិសេសខ្លាំងតួឆ្នាំរាសីលើក្រោមនេះតំណាងឲ្យអ្នកធំឬក៏តំណាងឲ្យថ្នាក់លើឬក៏ចៅហ្វាយនាយយើងខាងលើប្រុសខាងក្រោមស្រីអញ្ចឹងគាត់មានចង្កាន់នៅតួឆ្នាំទាំងលើទាំងក្រោមហើយជាចង្កាន់ឲ្យលៀបទៀតដោយសារមានសញ្ញាផ្កាយអញ្ចឹងមានន័យថាពេលដែលគាត់ចូលធ្វើការជាមន្ត្រីរាជការថ្នាក់លើគាត់ចៅហ្វាយនាយគាត់អ្នកធំដែលគាត់ជួបប្រទះនៅក្នុងសង្គមតែងតែទាញឱកាសល្អល្អឲ្យតែងតែសម្ដោះប៉ុណ្ណីគាត់តែងតែជួយជ្រោមជ្រែងគាត់ឲ្យគាត់បានតួនាទីបានកិត្តិនាមកិត្តិស័ព្ទដែលទទួលបានមកពីការងារដែលគាត់បានធ្វើអញ្ចឹងរាសីនេះណែនាំឲ្យធ្វើការងារមន្ត្រីរាជការល្អមែនទែនប៉ុន្តែដើម្បីដឹងថាភាពល្អមានក្នុងកម្រិតមួយណាគឺយើងត្រូវតែពិនិត្យទៅលើវ័យចរជាក់ស្ដែងបើសិនជាវ័យចរមានចង្កាន់ឬក៏មានធាតុណាមួយមកជួយឲ្យចង្កាន់គាត់កាន់តែរឹងមាំកាន់តែ strong មានន័យថារាសីនឹងបើសិនជាធ្វើមន្ត្រីរាជការងាយនឹងឡើងតំណែងលឿនហើយកិត្តិនាមកិត្តិស័ព្ទរបស់គាត់មានភាពល្បីល្បាញមានភាពថ្លៃថ្នូរដែលអាចនិយាយបានថាជាមនុស្សដែលគេគួរឲ្យគោរពបាទឡើងទាំងអំណាចបានទាំងសេចក្តីថ្លៃថ្នូរអូខេរាសីនេះចង្កាន់ល្អមែនទែនអញ្ចឹងឌីធីទឹកដកបើសិនជារាសីខាងលើរបស់គាត់មានដីដកឬក៏រាសីខាងក្រោមគាត់មានដីឆ្លូវក៏បានដីមមេក៏បានឬក៏មានទាំងពីរក៏បានដែរនឹងមានន័យថារាសីគាត់មានតារាសាស្ត្រជីសាមានជីសាអញ្ចឹងក្នុងតារាងរាសីនេះខាងលើមិនមានដីដកទេមានតែដីបូកខាងក្រោមក៏មិនមានដីឆ្លូវក៏មិនមានដីមមេដែរអញ្ចឹងជីសាគឺពាក់ព័ន្ធជាមួយនឹងការប្រាប្រាស់អំណាចបែបកាចកាចអញ្ចឹងរាសីនេះមិនមែនជាមនុស្សដែលកាចទេអញ្ចឹងជីសាគាត់មិនមានទេគាត់មានតែចង្កាន់ធាតុអំណាចគាត់មានតែចង្កាន់អញ្ចឹងមានន័យថារាសីនេះជាមនុស្សដែលមានរបៀបណាស់អ្នកដែលមានចង្កាន់ចាប់ពី3តួឡើងទៅក្នុងការធ្វើអ្វីមួយគឺគាត់មានក្រិតក្រមវិន័យមានការគោរពច្បាប់មានវិន័យផ្ទាល់ខ្លួន self discipline ហ្នឹងគឺគាត់ប្រកាន់ខ្ជាប់មែនទែនអញ្ចឹងមានន័យថាអ្នកដែលធ្វើការងារជាមួយគាត់បើសិនជាមិនមាន self discipline ហ្នឹងធ្វើការងារលះលោះមិនមែនជាទីពេញចិត្តមិនមែនជា standard ដែលគាត់ចង់បានទេអូខេអញ្ចឹង DT ទឹកដកដដែលឬក៏ទឹកយិនបើសិនជាមានមេះបោកនៅរាសីខាងលើឬក៏វោកនៅរាសីខាងក្រោមមានន័យថាម្ចាស់រាសីនឹងមានតារាសាស្ត្រមួយឈ្មោះថាចឹងអ៊ីនអញ្ចឹងរាសីមួយនេះនៅផ្នែកខាងលើมันមានមេះបោកទេខាងក្រោមក៏มันមានវោកដែរគឺមានតែរកាអញ្ចឹងមានន័យថាចឹងអ៊ីនมันមានទេ
ចឹងអ៊ីនពាក់ព័ន្ធនឹងសតិបញ្ញាពាក់ព័ន្ធនឹងការរៀនសូត្រនៅតាមសាលានៅតាមសាកលវិទ្យាល័យចឹងអ៊ីនក៏ពាក់ព័ន្ធជាមួយស្មារតីក៏ពាក់ព័ន្ធជាមួយនឹងសតិបញ្ញារបស់គាត់អញ្ចឹងការដែលមិនមានចឹងអ៊ីនក៏មិនមែនមានន័យថាគាត់គ្មានស្មារតីនឹងណូក៏មិនមែនមានន័យថាគាត់រៀនអត់ប៉ាកែដែរដោយសារតែធាតុដែលពាក់ព័ន្ធមួយសតិបញ្ញាស្មារតីមួយទៀតគឺធាតុ pinging អញ្ចឹងយើងពិនិត្យទាំងអស់គ្នាថាឫសីនឹងមាន pinging ដែរឬក៏យ៉ាងណាបើសម្រាប់អ្នកដែលមាន DT ទឹកយិនបើសិនជាតរាងឫសីខាងលើរបស់គាត់មានមេះយិនឬក៏មេះដកខាងក្រោមមានសត្វរកាមានន័យថាគាត់មានតារាសាស្ត្រ pinging អញ្ចឹងពិនិត្យនៅតួឫសីខាងលើឃើញថាមានមេះដកនៅតួម៉ោងខាងលើដែលជា pinging ដូចដែលបានសរសេរបញ្ជាក់នៅក្នុងរូបភាពនេះហើយខាងក្រោមឃើញមានរកានៅតួម៉ោងក៏ជា pinin ដែរហើយ pinin នេះ pinin ឲ្យលៀបទៀតមូលហេតុដោយសារតែ pinin app បានបញ្ជាក់មកថាជាសញ្ញាផ្កាយអញ្ចឹង pinin ឲ្យលៀបនៅលើក្រមបែបនេះមានន័យថាជាអ្នកដែលមានសតិបញ្ញាល្អមានន័យថា ing គាត់ strong ស្មារតីគាត់នឹងណូហើយចំណុចពិសេសមួយទៀតចង់ឲ្យបងប្អូននោតទុកអ្នកដែលមាន ing មិនថាជា pinin មិនថាជាចឹង in ឲ្យតែ strong មកបែបនេះ strong នឹងមានន័យថា ing លើ ing ក្រោមហើយមិនមានធៀបណាមកបង្អាក់កម្លាំងនឹងទេចឹងមានន័យថាជាមនុស្សដែលមានសភាពទឹកចិត្តល្អជាមនុស្សដែលចិត្តល្អ ing រឹងមាំក៏បង្ហាញអំពី70%រស់ធម៌របស់គាត់ដែរចឹងរីស័យនេះជាមនុស្សដែលមាន70%រស់ជាមនុស្សដែលមានទឹកចិត្តល្អថ្លៃថ្លាពីព្រោះអ៊ីងរឹងមាំហើយអ៊ីងឲ្យលៀបពីព្រោះអ៊ីងគឺជាសតិបញ្ញាជាស្មារតីកាលណាស្មារតីគាត់នឹងណូគាត់គិតឃើញតែផ្លូវល្អល្អគិតឃើញតែ positive ហើយការដែលមានអ៊ីងបែបហ្នឹងជាហេតុធ្វើឲ្យចិត្តសប្បុរសធម៌របស់គាត់មានគូនិយាយបានថាកាន់តែមានចិត្តសប្បុរសចិត្តល្អចំពោះមនុស្សជុំវិញខ្លួនអូខេអញ្ចឹង DT ទឹកយិនបើសិនជាក្នុងតារាងឫស្សីមានទឹកបោកឬក៏កលមានន័យថាគាត់មានតារាសាស្ត្រជាឆៃឬក៏គៀបឆៃអញ្ចឹងបើសិនជាក្នុងតារាងឫស្សីនេះខាងលើឃើញថាมันមានទឹកបោកទេខាងក្រោមក៏มันមានកលដែរអញ្ចឹងឫស្សីនេះมันមានជាឆៃទេទេ DT ទឹកដកឬក៏ DT ទឹកយិនបើសិនជានៅខាងលើមានទឹកយិនទឹកដកឬក៏ខាងក្រៅមានជូតមានន័យថាគាត់មានតារាសាស្ត្រ2ជានតារាសាស្ត្រមិត្តចិត្តមួយថ្លាមួយអញ្ចឹងពិនិត្យក្នុងតារាងឫស្សីនេះមិនខាងលើអត់មានទឹកដកទេទឹកដកកន្លែង DT នេះយើងអត់រាប់បញ្ចូលទេណាយើងរាប់យើងមើលតែតួខែខាងលើតួឆ្នាំខាងលើនិងតួម៉ោងខាងលើអញ្ចឹង3តួខាងលើនេះហ្នឹងគឺមិនមានទឹកដកទេខាងក្រោមក៏មិនមានជូតដែរអញ្ចឹងមានន័យថា2ជានគាត់អត់មានទេអូខេDT ទឹកដកបើសិនជាក្នុងទួលរិស័យរបស់គាត់ខាងលើមានឈើបោកខាងក្រោមមានខាលមានន័យថាគាត់មានតារាសាស្ត្រឆាងគាត់អញ្ចឹងខាងលើมันមានឈើបោកទេខាងក្រោមក៏มันមានខាលដែរអញ្ចឹងគាត់អត់មានតារាសាស្ត្រឆាងគាត់ទេតារាសាស្ត្រឆាងគាត់គឺជាប្រភេទតារាសាស្ត្រដែលអាចអនុញ្ញាតឲ្យគាត់មានសមត្ថភាពក្នុងការគិតបែបខ្លីៗបានលឿនអាចឲ្យគាត់គិតបែបស៊ីជម្រៅរៀបចំយុទ្ធសាស្ត្របានល្អប៉ុន្តែគាត់អត់មានតារាសាស្ត្រឆាងគាត់ឬក៏ស៊ីគួរទេ DT ទឹកដកឬក៏ទឹកយិនបើសិនជាក្នុងតារាងវិស័យខាងលើរបស់គាត់មានឈើយិនឬក៏ថោះមានន័យថាគាត់មានតារាសាស្ត្រមួយឈ្មោះថា Shishin ឬក៏ Jetsing អញ
អញ្ចឹងរិស័យខាងលើផោះគាត់ឃើញថាมันមានឈើដកទេប៉ុន្តែរិស័យខាងក្រោមមានថោះដែលជាឈើដកអញ្ចឹងគាត់មាន session នៅទួថ្ងៃរិស័យខាងក្រោមប៉ុន្តែ session នេះសញ្ញាខ្វែងអត់ល្អទេរិស័យនេះជារិស័យមនុស្សប្រុសមានន័យថាបើសិនជាគូសកលផោះគាត់មាន session អញ្ចឹងគាត់បានគូសកលមួយដែលគាត់ស្រឡាញ់គាត់យកចិត្តទុកដាក់គាត់សំដោះប៉ុណ្ណីប៉ុន្តែការស្រឡាញ់ការយកចិត្តទុកដាក់ការមើលថែគូសកលត្រូវបានគូសកលមិនយល់ពីគុណតម្លៃរបស់គាត់ទេមានន័យថាពីព្រោះថាអញ្ចឹង DT ទឹកយិនទឹកគឺជាម្ដាយរបស់ឈើត្រូវទេថោះនេះធៀបឈើឈើជាកូនរបស់ទឹកអញ្ចឹងយើងជាទឹកម្ដាយតែងតែស្រឡាញ់តែងតែសំដោះប៉ុណ្ណីកូនទោះបីកូនធ្វើខុសបែបណាក៏ដោយតែងតែយកយល់ដល់កូនអញ្ចឹងបើប្រៀបធៀបបែបហ្នឹងមានន័យថាយើងជាស្វាមីស្រឡាញ់ភរិយាដោយសារភរិយាតួភរិយានេះគឺជាតួកូនរបស់យើងអញ្ចឹងទោះបីភរិយាធ្វើខុសបែបម៉េចក៏ដោយក៏តែងតែយកយល់អធិស្ឋានប៉ុន្តែភរិយាមិនបានមើលឃើញពីសេចក្តីស្រឡាញ់ដែលយើងបានផ្ដល់ជូនគាត់ទេគាត់ទៅជាធុញយើងវិញតំណត់ដោយសារតែនៅត្រង់កន្លែងនេះមានសញ្ញាខ្វែងបើសិនជាកន្លែងនេះមានសញ្ញាផ្កាយមានន័យថាការយកចិត្តទុកដាក់ការថែខែរបស់យើងចំពោះភរិយាត្រូវបានភរិយាមើលឃើញហើយផ្ដល់ក្តីស្រឡាញ់តបមកយើងវិញនេះមានន័យថាដូចយើងស្រឡាញ់គេតែម្ខាងណាអ្នកម្ខាងទៀតដែលយើងស្រឡាញ់ហ្នឹងមិនបានមើលឃើញពីសេចក្តីស្រឡាញ់របស់យើងទេ